សូមលើកម្រាមដៃ10រំលឹកគុណដល់កៅទាំង3គឺគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយក៏សូមគោរពដល់បងប្អូនទាំងអស់ដែលបានទស្សនាវីដេអូនេះផងដែរថ្ងៃនេះអឺខ្ញុំចង់ចែកម្លែកទីនិយាយអំពីចក្ខុវិញ្ញាណចិត្តពីរដួងហើយអ្វីក៏ដោយដែលខ្ញុំនិយាយហ្នឹងក៏ជាការចេះដឹងរបស់ខ្ញុំបន្ទាប់ខ្ញុំសិក្សារៀនសូត្រអំពីពធហើយការនិយាយនេះមិនមានចេតនារំខានឬប៉ះពាល់អ្នកណាទេគឺនិយាយតាមការចេះដឹងព្រោះការចេះដឹងរបស់មនុស្សយើងវាគ្មានដែនកំណត់ទេមានន័យថារៀនវាមិនចេះចប់មានតែកិច្ចក្នុងពុទ្ធសាសនាគឺថាការប្រតិបត្តិដើម្បីអស់អាសវៈនោះដែលអស់កិច្ចព្រោះចេញចាកលោកអស់កិច្ចក្នុងលោកនេះដែរហើយក្នុងការនិយាយហ្នឹងក៏ផ្អែកលើការចេះដឹងការរៀនសូត្រក្នុងពធដែរព្រោះខ្ញុំជាបុគ្គលម្នាក់ដែលជ្រះថ្លាក្នុងពធបានន័យថាទោះខ្ញុំមិនបាននៅក្នុងកន្សោមនៃអ្នកសិក្សាឬថាអ្នកសិក្សាឬក្រុមឬក៏គណៈដែលគេជាអ្នកសិក្សាពធដែលពិតបានន័យថាគេរៀនសូត្រខ្ញុំក៏រៀនដែរប៉ុន្តែខ្ញុំរៀនតាមសភៅដូចបៃដកតាមអភិធម្ម9បរិច្ឆេទអីនៅផ្ទះអ្នកសិក្សានៅផ្ទះអញ្ចឹងដែលបានចូលលោកឡំច្រើននៅក្នុងក្រុមឬក៏ប្រយរៀនទៅវាមានការខ្ញុំធ្លាប់រៀនមានការប៉ះពាល់ដូចថាយើងនិយាយទៅពេលខ្លះអធិស្ឋានឬការយល់យើងវាខ្ញុំចូលចិត្តអ្វីដែលពិសោធន៍ទៅឃើញហើយយកមកអនុវត្តក្នុងជីវិតបានបាននេះអ្វីជាការពិតបើអ្វីដែលខ្ញុំពិសោធន៍បានខ្ញុំមើលមិនឃើញខ្ញុំក៏អត់ចង់និយាយដែរនិយាយច្រើនដែរដោយការនិយាយចែកម្លែកអំពីចក្ខុវិញ្ញាណចិត្តពីរដួងអញ្ចឹងបើខ្ញុំនឹងនិយាយច្រើនដែលខ្ញុំអ្វីខ្ញុំចេះដឹងហើយខ្ញុំពិសោធន៍ហើយខ្ញុំរស់នៅក្នុងជីវិតខ្ញុំប្រើហើយមានជាប្រយោជន៍សម្រាប់ជីវិតខ្ញុំពិតហើយខ្ញុំក៏យើងឃើញដំណើរធម្មជាតិនឹងបានខ្លះដែរអញ្ចឹងហើយយើងក៏និយាយតាមការចេះដឹងតិចតួចរបស់យើងព្រោះបើដូចបងប្អូនយើងបងប្អូនចេះច្រើនបងប្អូនស្ដាប់ខ្ញុំបងប្អូនក៏ដឹងថាបុគ្គលខ្ញុំយ៉ាងម៉េចបានចេះដឹងមិនត្រឹមត្រូវឬខុសឬមិនឬក៏ត្រឹមត្រូវឬយ៉ាងម៉េចឬក៏ថែមការចេះដឹងរបស់បងប្អូននៅពេលបងប្អូនរៀនហើយសិក្សាហើយមានចំណេះហើយតែបងប្អូនអាចដឹងថាមានគណិតចេះទិដ្ឋិបែបនេះគេថាមានរឿងបែបនេះថាអូអានេះគួរតែគិតពិចារណាហើយឃើញពិសោធន៍ឲ្យឃើញក្នុងជីវិតរស់នៅនឹងឯងព្រោះជីវិតហ្នឹងវាមានអីទេដូចធម៌ហ្នឹងពិតគឺនិយាយពីជីវិតឯងទាក់ទងសិក្សាក្នុងជីវិតយើងហើយធម៌ទាំងអស់ព្រះសម្ដែងសម្ដែងគឺឲ្យបុគ្គលពិសោធន៍ហើយរកប្រយោជន៍អំពីការសិក្សាហ្នឹងឯងបើមានប្រយោជន៍សោះព្រះអង្គក៏មិនសម្ដែងដែរព្រោះពុទ្ធញ្ញាណគឺព្រះអង្គសម្ដែងតែពិតមានប្រយោជន៍តែត្រូវការត្រូវបុគ្គលព្រះអង្គដឹងច្រើនទៀតដែលសពហៅសពបញ្ញត្តិញ្ញាណហ្នឹងគួរមិនគួរចឹងហើយយើងបទជននេះវាពិបាកហើយមនុស្សយើងត្រូវគ្នាដូចធាតសំបីអាពាក្យខ្លះយើងនិយាយបើកាលណាយើងបិទអាការយល់ប្រើបញ្ញាខ្លួនយើងហើយណាពេលខ្លះរឿងជាច្រើនទៅទឹះចិត្តយើងវាដូចថាវាអត់គប្បីសំតាមហេតុដែលក៏បីយើងយល់ហើយយើងព្រមយើងដឹងតាមហើយអាការនិយាយទាំងអស់បើការពិតបើយើងពិសោធន៍ឃើញមិនយើងជ្រះថ្លាមែនតើហ្មងគឺយើងដឹងហ្មងថាធម៌ពុទ្ធពិតជាអស្ចារ្យដូចថាវាមានប្រយោជន៍ពិតប្រាកដសម្រាប់មនុស្សដែលប្រតិបត្តិតាមពីបច្ចុប្បន្នទៅបរលោកទៅមុខទៀតគឺវាមានប្រយោជន៍ដែលវាមិនជាប់ត្រឹមថាបច្ចុប្បន្ននេះទេគឺអស្ចារ្យដូចជាថ្ងៃនេះអញ្ចឹងខ្ញុំយករៀនសូត្រមកតែខ្ញុំសិក្សាអំពីដូចថាកាលពីមុនអញ្ចឹងខ្ញុំនិយាយកិច្ចថាដំបូងនិយាយពីចិត្តដំបូងយើងអត់យល់យើងសុភាពដូចថាតែពិតដូចគេនិយាយនឹងធន់ត្រូវហើយដូចមានថាចក្ខុបូកនឹងរូបឬថាសពនឹងរូបអារម្មណ៍រូបនិយាយតែរូបឯងបង្កើតទៅជាចក្ខុវិញ្ញាណហើយសោតៈដូសលេងបង្កើតជាសោតវិញ្ញាណប្រៀបធៀបអញ្ចឹងវាមានវិញ្ញាណទាំងអស់វិញ្ញាណ5អញ្ចឹងដែរវិញ្ញាណ5ប៉ុន្តែវាមានមួយទៀតគឺហៅមโนវិញ្ញាណមโนវិញ្ញាណធាតុហ្នឹងគឺជាកិច្ចដូចថាជា6អាយតនៈក្នុងអាយតនៈក្រៅទាំង6បង្កើតជាវិញ្ញាណ6នឹងដែររឿងលើលោកនេះវាអត់ចេញកាយឬអត់ផុតពីធាតុទាំង18ហ្នឹងទេគឺមានចក្ខុធាតុរូបធាតុកើតជាចក្ខុវិញ្ញាណធាតុ ធាតុទាំង18ហ្នឹងគឺក្នុងលោកយើងដឹងរឿងគ្រប់យ៉ាងរាល់ថ្ងៃរស់នៅរាល់ថ្ងៃនេះគ្រប់យ៉ាងទាំងអស់គឺវាអត់ចេញផុតពីធម៌ទាំងអស់វាស្ថិតនៅក្នុង18ហ្នឹងគឺមានចក្ខុធាតុរូបធាតុបង្កើតជាចក្ខុវិញ្ញាណធាតុសោតធាតុបូកនឹងសត្តធាតុបង្កើតជាសោតវិញ្ញាណធាតុនិយាយទៅនៅក្នុងរូបគឺនិយាយពីរាល់ថ្ងៃនេះយើងត្រូវសិក្សាឥឡូវរាល់ថ្ងៃខ្ញុំចង់និយាយពីចក្ខុធាតុជួបនឹងរូបបង្កើតជាចក្ខុវិញ្ញាណធាតុដែលគេថាចក្ខុវិញ្ញាណធាតុនៃចិត្តពីរដួងកាលមុនរឿងពាក្យចិត្តនេះមួយខ្ញុំតែងតែនិយាយត្រង់កន្លែងមโนធាតុតាមពិតមโนធាតុក៏ជាចិត្តចក្ខុវិញ្ញាណនេះក៏ជាចិត្តដែរហើយចក្ខុវិញ្ញាណហើយនឹងមโนវិញ្ញាណធាតុហ្នឹងក៏ជាចិត្តនិយាយទៅជាចិត្តទាំងអស់ចិត្តប៉ុន្តែយើងគ្រាន់តែចិត្តជាហៅថាទ្វិបញ្ចវិញ្ញាណចិត្ត10ដួងអាដំបូងនេះវាជាកិច្ចនាំឲ្យទៅកើតកុសលអកុសលអញ្ចឹងអានេះការសិក្សារបស់ខ្ញុំក៏យល់ទៅតាមដូចទៅក្នុងន័យធម៌ហ្នឹងគេហៅថាហេតុកចិត្តចិត្តដែលវាអត់មានហេតុកើតជាមួយវាកើតជាធម្មតានៅពេលដែលចក្ខុវិញ្ញាណយើងនៅល្អចក្ខុធាតុយើងឬថាចក្ខុប្រសាទយើងនៅល្អមានពន្លឺវាអាស្រ័យនៅពន្លឺវាអាស្រ័យនៅរូបដែលប្រកបឡើងអាស្រ័យពន្លឺអាស្រ័យមនសិការៈគឺការបដោតអារម្មណ៍គឺធ្វើទុកក្នុងចិត្តយើងបានវាកើតទៅជាចក្ខុវិញ្ញាណចក្ខុវិញ្ញាណហ្នឹងវាបង្កើតទៅជាកុសលអកុសលអាហ្នឹងគឺយើងចាប់ប្រកាន់ហើយតែបើកិច្ចរបស់ភ្នែកយើងមកដល់គឺវាត្រឹមតែឃើញពណ៌ឯងឃើញពណ៌ឃើញរូបឯងប្រៀបធៀបនេះខ្ញុំចង់និយាយចក្ខុវិញ្ញាណធាតុហ្នឹងគឺថាពេលយើងបិទភ្នែកអញ្ចឹងអានេះវាឃើញខ្មៅល្ងឹតឈឹងអញ្ចឹងវាចក្ខុវិញ្ញាណអត់ហៅដូចមនុស្សពិការអញ្ចឹងអត់កើតចក្ខុវិញ្ញាណទេចក្ខុវិញ្ញាណមិនអាចកើតឡើងបានទេបើបកាលពិការហើយសំបីទៅហើយអីបើថាយើងបើយើងបើកភ្នែកចេះបើកភ្នែកចេះប៉ុន្តែវាមិនវានៅតែកើតព្រោះភ្នែកបូករូបមកថាយើងកំពុងតែផ្ដោតស្ដាប់អីមួយអញ្ចឹងចុះភ្នែកយើងបើកឯងប៉ុន្តែដល់ពេលយើងផ្ដោតស្ដាប់មិនដែរទេពេលយើងផ្ដោតតែអីមួយអារូបភាពឃើញនៅមុខយើងមើលឃើញតែយើងចិត្តយើងហ្នឹងវាថាយើងនៅតែក្នុងការស្ដាប់ហ្នឹងរូបនោះដូចជាសម្ោលព្រាលចឹងយើងអត់អាហ្នឹងគេហៅវាអត់ប្រកបគេហៅអារម្មណ៍វាមានច្រើនអាហ្នឹងអារម្មណ៍វាអត់ប្រកបអញ្ចឹងវាអាចទៅឆ្ងាយចិត្តហ្នឹងខ្សែចិត្តហ្នឹងវាអត់បានពេញខណៈវាទេបានដូចថាបើយើងដូចមើលឃើញយើងផ្ដោតទៅលើអីមួយផ្ដោតទៅលើរបស់អីមួយអញ្ចឹងទៅអាហ្នឹងជាអារម្មណ៍របស់យើងឯងអានេះដូចផ្ទាំងមកថាយើងបិទភ្នែកឯងវាខ្មៅល្ងឹតមើលអត់ឃើញហ្នឹងចក្ខុវិញ្ញាណកើតតែយើងបើកភ្នែកពឹបបើសិនជាកន្លែងនោះអត់មានពន្លឺល្ងឹតឈឹងក៏យើងអាចកើតចក្ខុវិញ្ញាណដែរដូចវាល្ងឹតទាំងអស់ហើយអញ្ចឹងវាអត់កើតចក្ខុវិញ្ញាណដែរចក្ខុវិញ្ញាណកើតនៅពេលដែលមានពន្លឺគ្រប់គ្រាន់ភ្នែកយើងនៅល្អប្រព័ន្ធប្រសាទចក្ខុប្រសាទយើងនៅល្អហើយយើងមានការមើលយើងផ្ដោតអារម្មណ៍ទៅលើអីមួយការយកទឹកចិត្តទឹកដាក់ទៅមើលវិញដូចយើងមើលអញ្ចឹងតែពិតចិត្តវាបានតែមួយដួងដូចពិតព្រោះសងយើងមើលទៅយើងផ្ដោតមកថាមើលទៅលើរបស់អីមួយវាដូចជាច្បាស់របស់ហ្នឹងតែផ្សេងទៀតយើងឃើញដែរអាហ្នឹងជាហៅថាជារូបតែបើយើងផ្ដោតទៅលើមួយអាហ្នឹងជាអារម្មណ៍រូបអារម្មណ៍រូបអារម្មណ៍របស់យើងហ្នឹងអាផ្សេងទៀតយើងមើលឃើញដែរមិនមើលសាក់យើងមើលអញ្ចឹងភ្នែកយើងមើលឃើញមកផ្ទាំងធំទាំងអស់អមារបស់ហ្នឹងបើយើងងាយយល់អំពីការកើតឡើងនៃចក្ខុវិញ្ញាណចិត្តហ្នឹងយើងត្រូវមើលរបស់ហ្នឹងក្នុងសភាពស្ងៀមអានេះយើងបានយើងយល់បើយើងមើលភាពមនុស្សដើរឬស្អីដែលវាមានចលនាពេកយើងពិបាកយល់ប៉ុន្តែបើយើងស្ងប់ស្ងៀមយើងបើកភ្នែកមកអមារបស់ទាំងអស់នៅមុខយើងនឹងអញ្ចឹងយើងក៏ឃើញថាអាពេលផ្ដោតអីមួយអាហ្នឹងជាអារម្មណ៍របស់យើងតែអាផ្សេងទៀតក៏យើងមើលឃើញដែរតែគាត់ថាវាព្រាលវាអត់ច្បាស់វាអត់ប្រកបណាអញ្ចឹងគេហៅថាវាជារូបដែរប៉ុន្តែបើយើងផ្ដោតទៅលើអីមួយហ្នឹងហៅជារូបអារម្មណ៍របស់យើងអញ្ចឹងមកថាផ្ដោតទៅលើដបទឹកប្រហែលអញ្ចឹងយើងផ្ដោតអញ្ចឹងអាផ្សេងទៀតក៏យើងឃើញតែគៀនហ្នឹងប៉ុន្តែយើងដូចជាមើលច្បាស់ទាំងដបទឹកហ្នឹងថាវាមានអសមានអីអញ្ចឹងទៅយើងផ្ដោតទៅលើហ្នឹងវាអាហ្នឹងជាអារម្មណ៍របស់យើងអារម្មណ៍យើងអាចគិតទៅលើអាហ្នឹងឯងបើផ្សេងទៀតព្រាលយើងបានចាប់អារម្មណ៍ទេតែបើមួយទៀតយើងមើលឃើញទាំងអស់នេះយើងអញ្ចឹងដែរតែយើងផ្ដោតអារម្មណ៍ឲ្យថាឲ្យវាមើលទាំងអស់អញ្ចឹងវាមើលទៅព្រាលទាំងអស់អាចិត្តរបស់យើងអាទ្វាមโนរបស់យើងវាថាវាទៅគិតទៅវិញវាទៅជាប្រើខួរក្បាលគិតទៅវិញតែយើងអត់ចាក់ឃើញដែរប៉ុន្តែយើងអត់បានផ្ដោតអារម្មណ៍ទៅលើការឃើញហ្នឹងវាទៅជាទ្វាមโนបើកវិញប្រៀបធៀបដូចជាយើងសិក្សាហ្នឹងអាហ្នឹងជាការសិក្សារបស់ខ្ញុំរាល់ថ្ងៃ។ បើថ្ងៃណាមួយដូចថាយើងមានសតិហ្នឹងហើយបើថាសេចក្តីស្លាប់វាមិនអាចគ្របសង្កត់យើងបាននៅពេលដែលយើងយល់អំពីធម៌ដំណើរនៃធម្មជាតិទាំងអស់ដែលវាមិនស្ថិតក្រោមអំណាចយើងវាធ្វើកិច្ចរបស់វាហើយនេះនិយាយចក្ខុវិញ្ញាណធាតុហ្នឹងវាធ្វើកិច្ចរបស់វាដើម្បីបង្កើតជាចក្ខុវិញ្ញាណធាតុវាថាមានចក្ខុប្រសាទបូកនឹងរូបគេថារូបហើយមានមនសិការៈមានពន្លឺនេះអាស្រ័យពន្លឺហ្នឹងទៅក៏វាបង្កើតទៅជានេះបើខ្ញុំមើលខ្ញុំឃើញក៏អាស្រ័យពន្លឺហ្នឹងទៅវាបង្កើតជាចក្ខុវិញ្ញាណចក្ខុវិញ្ញាណនេះក៏វាត្រឹមតែកើតហ្នឹងវាបានយើងនិយាយថាកាលមុនតែយើងខ្ញុំអត់យល់អំពីចិត្តខ្ញុំយកត្រឹមថាមโนធាតុអីជាចិត្តចឹងដូចគេតែងតែនិយាយថាចិត្តគេនិយាយថាភ្នែកបូករូបប្រសពនឹងរូបបង្កើតជាចក្ខុវិញ្ញាណតិចបូកនឹងសម្លេងបង្កើតជាសតវិញ្ញាណច្រមុះក្លិនដែលថាចក្ខុហើយនឹងក្លិនបង្កើតទៅជាឃានវិញ្ញាណហើយអណ្ដាតរសជាតិហើយនឹងគេហៅរសជាតិអណ្ដាតគឺថាជាមួយនឹងរសបង្កើតទៅជាជីវហាវិញ្ញាណនិងកាយយើងប៉ះនឹងផលតពៈបង្កើតជាកាយវិញ្ញាណហើយនឹងមโนឬចិត្តជួបជាមួយអារម្មណ៍បានបង្កើតទៅជាមโนវិញ្ញាណបានន័យថាអាហ្នឹងវាទាំងអស់ហ្នឹងវាកើតឡើងតាមពិតវាទាំងអស់ហ្នឹងជាចិត្តធម្មជាតិការដឹងអារម្មណ៍វាជាចិត្តប៉ុន្តែខ្ញុំកាលមុនខ្ញុំអត់យល់ខ្ញុំយល់ថាមโนធាតុនេះជាចិត្តយើងនិយាយព្រោះដូចពាក្យហ្នឹងឯងតែបើយើងនិយាយត្រូវអាហ្នឹងហៅមโนធាតុសំបីតែវិញ្ញាណនេះក៏វាជាចិត្តដែរប៉ុន្តែទ្វិបញ្ចវិញ្ញាណឬវិញ្ញាណ10នេះណាវាធ្វើកិច្ចដំបូងគេហៅថាអហេតុកចិត្តណាឬក៏ចិត្តដែលយើងគិតក៏ដោយមិនតាមទ្វាទាំង5នេះទ្វាឬទ្វាមโนហ្នឹងក៏វាជាចិត្តដូចតែគ្នាប៉ុន្តែចឹងនិយាយថាវាជាមโนធាតុវាធ្វើកិច្ចជាអហេតុកៈបានន័យថាហេតុកៈហ្នឹងមានន័យម៉េចដូចការខ្ញុំចង់លើកអំពីការរៀនសូត្រដូចនិយាយកាលមុនខ្ញុំធ្លាប់សួរគ្រូថារៀនអំពីនេះខ្ញុំសួរថាចុះកន្លែងពាក្យថាហេតុកៈចិត្តយើងចង់និយាយថាហេតុកៈចិត្តហ្នឹងវាជាចិត្តមិនគឺថាជាហេតុកៈចិត្តដាក់ក្នុងអសោភណៈតាមពិតបើការយើងរៀនខ្ញុំសិក្សាទៅវាជាការដាក់ឬក៏បញ្ចូលនឹងខុសទេមិនត្រឹមត្រូវនេះការយករបស់ខ្ញុំហេតុអីនិយាយចឹងព្រោះយើងយល់ថាក្នុងហេតុតួហេតុមាន9មានអកុសលហេតុអព្យាកតហេតុនិងកុសលហេតុហើយក្នុងនោះអកុសលហេតុវានៅឡែកព្រោះវាប្រកបដោយអកុសលលោភៈទោសៈមោហៈតែដល់ពេលតួហេតុមួយទៀតគឺអព្យាកតនិងកុសលហេតុអាហ្នឹងវាដូចគ្នាវាមានអលោភៈអទោសៈមោហៈឃើញទេវាត្រូវបើថាយើងនិយាយថាអសោបណៈគឺជាចិត្ត12ដួងនោះហើយនឹងសោបណៈគឺយើងរាប់ចូលមកខាងនេះវិញវាត្រូវត្រង់តាមកុសលអកុសលនោះដែលវាមានលក្ខណៈដូចគ្នាអាហ្នឹងជាការយល់របស់ខ្ញុំអញ្ចឹងហើយដល់ពេលកាលពីខ្ញុំរៀនដំបូងនិយាយពីអហេតុកចិត្តនឹងមកដាក់ចូលទៅខាងទៅជាអសោបណៈអញ្ចឹងទៅខ្ញុំច្រឡំថាហ្នឹងវាជាអកុសលបានន័យវាអត់វាមិនមែនដូចវាអត់មែនជាកុសលបានន័យវាអកុសលយើងយល់ថាមានតែ2អញ្ចឹងព្រោះញែក2តែបើញែកឲ្យត្រឹមត្រូវវាត្រូវញែកជា3មួយអព្យាកតៈមួយសោបណៈអសោបណៈព្រោះអានេះវាអព្យាកតៈទេហេតុកចិត្ត18តែយើងរៀនទៅមិនដឹងថាវាយើងរៀនវិទ្យាសាស្ត្ររៀនអីការផ្សំគ្នាទៅបានយើងដឹងថាវាទាំងអស់ហ្នឹងគឺធ្វើកិច្ចក្នុងរាល់ថ្ងៃនេះអា18ថ្ងៃនេះជាអ្នកបើកឱកាសទៅលើធម្មជាតិទាំងអស់វាបើកដើម្បីបង្កើតកុសលអកុសលឬក៏បង្កើតជាអារម្មណ៍ផ្សេងបង្កើតទៅជានិយាយទៅចេញពី18ហ្នឹងឯងដែលហៅថាអហេតុកៈបង្កើតជាតួហេតុនិងតួអហេតុហ្នឹងឬក៏ថាជាលោកុត្តរៈប៉ុន្តែវាត្រូវចេញពីអាហ្នឹងឯងអាហ្នឹងការសិក្សារបស់ខ្ញុំណាព្រោះដូចយើងរាល់ថ្ងៃអញ្ចឹងតាមពិតវាត្រឹមតែទ្វិបញ្ចវិញ្ញាណវាមានតែចេតសិកហៅថាចិត្តកើតឡើងវាចេតសិកតាម7ដួងដែលកើតគ្រប់ចិត្តទាំងអស់ណាវាត្រូវអាស្រ័យចិត្តដល់អាទ្វិបញ្ចវិញ្ញាណចិត្តហ្នឹង10ដួងនោះវាកើតតែ7ដួងហ្នឹងឯងអញ្ចឹងហើយបាននិយាយថាខ្ញុំនិយាយថាវិញ្ញាណហ្នឹងទាំងអស់ហ្នឹងក៏ជាចិត្តដែលខ្ញុំកាលមុនខ្ញុំដែលគេបរៀនមកគេនិយាយមកពីវិញ្ញាណទាំងដូចថាធាតុទាំង18ហ្នឹងខ្ញុំច្រឡំថានេះមโนធាតុនេះឯងជាចិត្តតែតំណឹងឯងអស់ពីនោះអត់មែនទេវាមិនមែនតែពិតអាហ្នឹងវាអាស្រ័យចិត្តអាស្រ័យ ចិត្តបូកនឹងអារម្មណ៍បង្កើតជាមโนវិញ្ញាណធាតុយល់អញ្ចឹងតែតាមពិតអាមโนវិញ្ញាណធាតុហ្នឹងក៏ជាចិត្តមួយដែរប៉ុន្តែគ្រាន់ថាវាចក្ខុវិញ្ញាណវាមិនមែនជាសោតវិញ្ញាណមិនមែនជាធានវិញ្ញាណមិនមែនជាវិហាវិញ្ញាណមិនមែនជាកាយវិញ្ញាណហើយក៏វាមិនមែនជាមโนវិញ្ញាណដែរបានថាចក្ខុវិញ្ញាណវាដោយឡែកសោតវិញ្ញាណដោយឡែកវាមើលទៅឃើញដោយឡែកគ្នាតែអាកិច្ចត្រឹមវិញ្ញាណនោះវាអត់មានធ្វើកិច្ចជាដូចថាឲ្យយើងទៅជាមិនទេតែវាចាប់កាន់ប្រកាន់ក្នុងអាវិបាកនឹងភ្លាមវាកាត់ចូលទៅកុសលអកុសលអញ្ចឹងទៅបើជាកុសលវិបាកទៅខាងណាទៅអកុសលដូចអ្នកខ្លះដូចលោកនិយាយថាអាកាយវិញ្ញាណមកគេវាយគេដកម៉ាសាយអញ្ចឹងហ្នឹងថាទុក្ខវេទនាហ្នឹងកាយវិញ្ញាណមែនទេបើយើងរៀនពីចិត្តអាហ្នឹងបើស្អីយើងចូលចិត្តអញ្ចឹងសុខវេទនាកើតឡើងព្រោះអាស្រ័យកាយហ្នឹងតែគេគក់ហ្នឹងមែនប៉ុន្តែវាជាសុខវេទនាព្រោះសេចក្តីរីករាយសេចក្តីណាហ្នឹងជាសុខរបស់យើងសោមនស្សសុខសោមនស្សរបស់យើងព្រោះយើងឈឺទ្រោមមានណាធ្វើសរសៃឡើយតែយើងរួមរិទ្ធទ្រោមទៅចិត្តយើងវាអត់ស្រួលហ្នឹងទុក្ខវេទនាក៏កើតឡើងតាមផ្លូវកាយមិនមែនបានន័យថាម៉ាស្សាហ្នឹងទៅគឺជាទុក្ខវេទនាទេតាមសច្ចៈណាវាជាធម្មជាតិសច្ចៈគឺនៅលើអារម្មណ៍របស់យើងចិត្តរបស់យើងយើងយល់ប៉ុណ្្នឹងឯងអញ្ចឹងហើយនៅពេលសុខទុក្ខគឺការប្រកាន់របស់ចិត្តរបស់យើងប៉ុណ្្នឹងឯងអញ្ចឹងពេលយើងរៀនអំពីចិត្តនឹងឲ្យច្រើនបានដឹងថាគ្រប់យ៉ាងវាកើតចេញតែពីចិត្តឯងដោយហើយសម្បីចក្ខុវិញ្ញាណដែលយើងកិច្ចយើងប្រើរាល់ថ្ងៃហ្នឹងក៏ដូចគ្នាព្រោះចិត្តរបស់យើងវាត្រាច់ទៅរកអារម្មណ៍ជាធម្មតាដំបូងខ្សែនៃចិត្តយើងដំបូងមកតែយើងមានភ្នែកអញ្ចឹងយើងមើលឃើញរូបភាពអញ្ចឹងអានឹងរៀនខ្ញុំរៀនរាល់ថ្ងៃពេលខ្ញុំមានសតិទេបាទមានពេលតនេយើងមានអីអាចរៀនបានគឺខ្ញុំសិក្សាតែអំពីខ្លួនខ្ញុំហើយខ្ញុំអត់ដែលដូចតែយើងអត់ចំណាយពេលច្រើនទៅលើរឿងដូចថាទៅស្ដាប់ច្រើនឬក៏យើងមើលប៉ុន្តែយើងនិយាយថាខ្ញុំឥឡូវអត់សូវស្ដាប់បុគ្គលច្រើនទេខ្ញុំច្រើនតែស្ដាប់ធម៌ឬក៏មើលធម៌បដាធម៌បដាអីចឹងព្រោះជ្រះថ្លានាំឲ្យយើងស្ងប់ងាប់បកលណានិយាយទៅហើយនាំមករាគៈទោសៈមោហៈក៏ខ្ញុំអត់បថយដែរអញ្ចឹងគេវិចក្ខុវិញ្ញាណនេះចិត្តនេះគឺវាគឺជាកសែចិត្តរាល់ថ្ងៃដែលយើងតែងតែជួបរាល់ថ្ងៃដូចភ្នែកយើងឃើញថាវាពីរដួងនៅក្នុងពីរដួងហ្នឹងហេតុកៈវាមានកុសលអកុសលព្រោះបឋិជនយើងនេះវាតែងតែប្រកាន់ក្នុងអារម្មណ៍នឹងឯងបើវាទៅជាការគិតអាមកតែយើងឃើញរូបភាពអ្នកណាដែលយើងចូលចិត្តក៏វាកើតជាអកុសលភាពមិនរីករាយបានន័យថាយើងអត់សប្បាយចិត្តទេអញ្ចឹងវានាំទៅកើតអកុសលហើយណាមួយស្អាតស្រស់ថ្លាដែលយើងចូលចិត្តទៅវានាំទៅជាកុសលព្រោះចិត្តយើងចាប់ផ្ដើមគឺប្រកាន់យកបណ្ដោយតែតាមពិតបញ្ចវិញ្ញាណចិត្តហ្នឹងវាអត់មានដូចយើងភ្នែកយើងមើលឃើញតែពណ៌មួយមុខគាត់យើងតែយើងមើលឃើញថាវាជាពណ៌ឃើញតែពណ៌ដែលវាអត់ដឹងក្តៅទៅជាក់របស់នេះរបស់នោះវាអត់ស្គាល់អីទាំងអស់របស់ទាំងអស់ដែលយើងឃើញហ្នឹងជារបស់បញ្ញត្តិក្នុងលោកហ្នឹងដូចប្រៀបធៀបភ្នែកហ្នឹងវាសេចក្តីពិតវាជាឧបេក្ខាមែនវាយើងឈឺភ្នែកយ៉ាងថាយ៉ាងម៉េចដែរឈឺភ្នែកថាហ្នឹងវាជាកាយវិញ្ញាណទេដែលយើងឈឺភ្នែកឈឺអីតែបើនិយាយទៅអាហ្នឹងទុក្ខវេទនាកើតឡើងទុក្ខសុខកើតឡើងគឺនឹងកាយវិញ្ញាណអាហ្នឹងគេហៅទុក្ខនិងសុខបើទុក្ខសុខវាសុខសោមនស្សតោមនស្សហើយសោមនស្សអានេះវាចូលផ្លូវចិត្តបន្ត្រីវាត្រូវយើងញែកដើម្បីញែកឲ្យស្រួលញែកឲ្យល្អិតគេត្រូវញែកជា5គេញែកជា3ឯងបើញែកលើកលែងមកថាសុខវេទនាហើយសោមនស្សសុខហើយសោមនស្សកើតជាមួយគ្នាយើងអាចនិយាយថាសុខវេទនាកើតឡើងប៉ុន្តែបើនិយាយញែកឲ្យស្រួលស្ដាប់គឺញែកជា5ហ្នឹងដូចថាចិត្តចឹងបើវាមានប៉ុន្មានដងយើងបរិយទាំងអស់អានេះស្រួលស្ដាប់ស្រួលយល់ព្រោះវាល្អិតថាភាពល្អិតតែយើងពិបាកមើលយល់ដល់ចឹងកាលណាសុខវេទនាកើតឡើងសោមនស្សវេទនាកើតឡើងគេហៅសុខវេទនាអាហ្នឹងវេទនា3បានប៉ុន្តែបើយើងញែកជាវេទនា5សុខនិងសោមនស្សវាមានចឹងទុក្ខនិងទោមនស្សអាហ្នឹងឧបេក្ខានិងវេទនាវាមាន5ហ្នឹងឯងតែយើងជួបរាល់ថ្ងៃហ្នឹងអញ្ចឹងដល់សិនជាចក្ខុវិញ្ញាណជាឧបេក្ខាមិនគឺវាត្រឹមតែឃើញពណ៌ទេវាអត់ដឹងថានេះរបស់នោះស្អីគេសភៅឬអីទាំងអស់ដូចស្អីក៏វាមិនស្គាល់ដែរឃើញតែពណ៌តាមសេចក្តីពិតគឺអញ្ចឹងហើយរបស់ទាំងអស់គឺយើងបញ្ញត្តិណែកន្លែងហ្នឹងមិនមែនស្រួលទេអត់ងាយយល់ទេកន្លែងហ្នឹងមែនខ្ញុំធ្លាប់ឃើញការសិក្សាច្រើនគេខ្ញុំកាលពីមុនដូចគ្នាដែលខ្ញុំនិយាយអញ្ចឹងអត់តែយើងរៀនយើងភាវនាយើងច្រើនចម្រើនភាវនាយើងទៅយើងយូរទៅយើងនឹងយល់អំពីកសែនៃចិត្តហ្នឹងហើយបាននេះឲ្យដឹងអំពី ការកើតឡើងនៃចក្ខុវិញ្ញាណដែលវាអត់ស្ថិតក្រោមអំណាចយើងតែវាមិនមែនជាទូហេតុតែវានាំហេតុឲ្យយើងគិតជាល្អឬអាក្រក់កុសលអកុសលព្រោះពេលចិត្តយើងអាមកថាយើងលឺអីមួយយើងអាមកថាយើងឃើញអីមួយចិត្តវាតែតែគិតថានេះរបស់នេះរបស់នោះនេះទោះយើងមិនប្រកាន់ទេក៏យើងសម្គាល់ដែរយើងមានសញ្ញារបស់យើងចាប់ថាការចងចាំរបស់យើងថានេះស្អីស្អីចឹងទៅវាឆ្អិនមកហើយបុថុជនឯខ្ញុំដូចយើងទាំងអស់ដូចថាធម្មតាបុថុជនយើងនេះណាចាប់បើកមកវឹបមកគឺនេះនោះរបស់នេះប្រកាន់អស់ទៅហើយដែលអត់ឃើញថាទាំងអស់ហ្នឹងវាជាពណ៌ទេតាមសេចក្តីពិតតាមសច្ចៈតាមការពិតហ្នឹងទេគឺវាគិតប្រកាន់លើសហ្នឹងហ្នឹងគេថាអារបស់ហ្នឹងវាកើតធម្មតាដូចភ្នែកយើងអញ្ចឹងដល់វាបាក់មកយើងដែលយើងកើតបដិសន្ធិមកនេះវាវិបាកជាភ្នែកចក្ខុវិញ្ញាណកើតឡើងហ្នឹងភ្នែកយើងដែលតាមានពលឺមនសិការៈហើយនឹងដូចថាអាចក្ខុប្រសាទយើងល្អមានរូបហើយគឺយើងមើលឃើញហ៎យើងមើលឃើញហើយជាធម្មតាយើងអត់អាចបដិសេធថាយើងចង់មើលឃើញតែល្អមើលឃើញអាក្រក់គឺយើងអត់អាចនេះបានតែភ្នែកបើកមកល្អឬអាក្រក់វាឃើញទាំងអស់បាននេះអាល្អយើងកាត់ទៅខាងកុសលទៅអាក្រក់វាកាត់ទៅអកុសលទៅអកុសលវិបាកបានន័យថាវានាំវិបាកជាទុក្ខរបស់យើងមកយើងទៀតទៅបើកុសលវានាំវិបាកជាសុខមកយើងទៅឲ្យទៅតាមការឃើញនៃការប្រកាន់របស់យើងហ្នឹងឯងបើត្រឹមទ្វិបញ្ចវិញ្ញាណវាត្រឹមតែជាកិច្ចនៃការឃើញម្ដងយើងមើលឃើញថាបើកមកគឺឃើញបានន័យថាមិនមែនអ្នកនេះសិក្សារបស់ខ្ញុំអរិយបុគ្គលមិនមែនលោកមើលមិនឃើញតែគាត់តែលោកមិនប្រកាន់ទៅលើការឃើញហ្នឹងឃើញទៅអ្នកណាដូចថាចលនាអីឬគេថាយើងមើលឃើញពណ៌ហ្នឹងយ៉ាងម៉េចគឺអត់ប្រកាន់ទៅក្នុងហ្នឹងមិនបានគេថាមិនបានគិតឲ្យវែងឆ្ងាយថាវាចេះទៅចេះឲ្យវែងឆ្ងាយអត់ទេគេឃើញត្រឹមតែការឃើញឯងបើជួបរឿងក៏ដោះស្រាយតាមតែការជួបហ្នឹងឯងមិនបានខ្វល់មិនបានខ្វាយតែរឿងអ្វីទេព្រោះដូចលះរឿងក្នុងលោកអញ្ចឹងឃើញដូចគ្នាពេលយើងឃើញយើងអត់បានផ្ដោតអារម្មណ៍វាក៏សម្រួមវាក៏អត់បាននៅក្នុងកសែនៃការឃើញឯងចឹងហើយបានជាពេលយើងសមាធិអីចឹងយើងតាំងអារម្មណ៍ស្ងប់អីចឹងអាហ្នឹងឯងដែលពេលយើងបិទទ្វារភ្នែកចឹងទៅវាបានទៅលើវាដតីទៀតដែលវាមានកិច្ចរបស់វាអញ្ចឹងដែលយើងបិទទៅល្ងិតអស់ទៅយើងអត់បានគិតអីទេតែយើងអាចបង្កើតជាអារម្មណ៍បានថាយើងបិទទៅយើងអាចគិតថាអូវាចេះវាចោះអីយើងគិតបានប៉ុន្តែវាអត់អាចមើលឃើញទេអាហ្នឹងជាទ្វាមโนយើងទៅវិញឯងតែបើយើងផ្ដោតអត់ឃើញយើងផ្ដោតទៅលើសលេងវិញវាការលឺទៅវិញឯងអាហ្នឹងវាជាទ្វាដតីទៅវិញព្រោះមនុស្សយើងនៅបានយើងស្ដាប់អង្គុយបានថាយើងធៀបទៅពីរបានថាចិត្តវាកើតម្ដងតែម្ដួងឯងហើយអារម្មណ៍របស់យើងគឺអ្វីដែលដិតដែលយើងអាចមើលច្បាស់ហ្នឹងថាអតិមហន្តរមអារម្មណ៍ដែលប្រកបដែលចិត្តយើងច្បាស់ហ្នឹងអាហ្នឹងឯងហៅថាអារម្មណ៍របស់យើងហ្នឹងដែលវាឡើងទៅទ្វាមโนបានន័យថាចិត្តយើងនេះប្រកាន់ណាតាមពិតក្នុងអហេតុកៈចិត្តទាំងអស់វាអត់មានជាតួហេតុនាំរឿងទៅបដិសន្ធិទៅចេះទៅចោះទេតែវាក៏ជាហេតុដែលនាំឲ្យទៅកើតអាល្អអាក្រក់ចេញពីអារបស់ដែលអត់មែនជាតួហេតុបាននិយាយថាម៉េចនេះជាកម្មរបស់វិញ្ញាណភ្នែកនេះជាកម្មរបស់វិញ្ញាណបានន័យថាបើមានភ្នែកអត់រូបក៏វាមិនអាចកើតឡើងឃើញទេវាដែលតៃរបស់ពីរដែលតៃពីគ្នាតែគុំគ្នាបង្កើតជារបស់មួយប្រៀបដូចឡានអញ្ចឹងវាគុំគ្រឿងទាំងអស់មកវាបង្កើតទៅជាឡានកង់គុំគ្រឿងមកបង្កើតជាកង់ទូរទស្សន៍ទូរស័ព្ទឬអីមួយវាគុំគ្នាមកបង្កើតទៅជារបស់មួយតែវាយើងនិយាយថាដាក់របស់តែមួយឲ្យវាប្រកាសថាវាមានអត្តមានខ្លួនវាមួយគឺអត់មានទេរបស់សិតតែពឹងអាស្រ័យគ្នាអញ្ចឹងបានរបស់ហ្នឹងដែលមនុស្សវត្ថុជនយើងនេះវាមិនងាយយល់អំពីធម្មជាតិដែលចាប់មកគឺដល់ចាប់មកទាំងមូលបណ្ដោយឃើញបណ្ដោយលឺបណ្ដោយអត់យល់ថានេះអាលឺនេះណាបើយើងងាកឲ្យល្អិតវាមានចេញពីអាពីរនេះដល់ពេលឃើញនេះគឺឃើញចេញពីអយតនៈក្នុងអយតនៈក្រៅបានជាបង្កើតជាកវិញ្ញាណហើយកម្មរបស់វានេះវាអត់រត់ដាច់ពីគ្នាបានន័យថាវាមានមួយអត់មួយក៏វាអត់កើតដែរចក្ខុវិញ្ញាណសោតវិញ្ញាណឬវិញ្ញាណណាមួយវាអត់កើតទេតែវាអាស្រ័យគ្នាអញ្ចឹងដល់យើងឃើញពីធម្មជាតិអត់មានអត្តណៃមិនថាមើលទៅវាលះការប្រកាន់សកាយៈថាអញព្រោះការពិតវាអត់មានទេអត់មាននឹងចង់និយាយថាវាអត់មានអត្តអត់មានខ្លួនអ្វីដែលហៅថាមួយដែលឡែកហ្នឹងថាចក្ខុវិញ្ញាណវាតែឯងតែឯងឲ្យវាកើតចក្ខុធាតុនេះឬក៏ហៅចក្ខុប្រសាទនេះឲ្យវាតែឯងហើយវាអត់វាមានតែវាណាវាអត់មានរូបធាតុទេវាកើតចក្ខុវិញ្ញាណឬថាវាមានតែវាអត់ទេរបស់នេះក៏បែកគ្នាដែរវាអាស្រ័យ ពាក្យអាស្រ័យបានន័យថាវាមិនមែនជាភ្នែកហ្នឹងទេវាអាស្រ័យនៅទីហ្នឹងប្រៀបដូចយើងនៅក្នុងផ្ទះអញ្ចឹងយើងនៅក្នុងផ្ទះយើងអាស្រ័យផ្ទះយើងត្រូវថានៅអាស្រ័យផ្ទះតែសួរយើងជាផ្ទះហ៎អត់ទេយើងអាស្រ័យពាក្យអាស្រ័យហ្នឹងវាយ៉ាងឯងវាដូចអាស្រ័យហត្ថយវត្ថុចិត្តអាស្រ័យមโนធាតុឬមโนវិញ្ញាណធាតុអានេះនិយាយអាហ្នឹងអាស្រ័យហត្ថយវត្ថុអាហ្នឹងបានយើងនិយាយថាអាហ្នឹងឯងយើងនិយាយថាអាហ្នឹងឯងវាអាស្រ័យគឺវាពឹងអាហ្នឹងទៅថាប៉ុន្តែបើថាថ្ងៃណាមួយបេះដូងយើងមកគេបាញ់ចំបេះដូងគាំងបាត់យើងក៏ស្លាប់ទៅអាហ្នឹងវាអាស្រ័យប្រៀបដូចផ្ទះអញ្ចឹងដល់ពេលយើងអាស្រ័យផ្ទះហ្នឹងឆេះបាត់ទៅយើងក៏អត់ថាវិន័យដូចថាវាឆេះទៅវាអត់មានទីអាស្រ័យអត់មានទីនៅអញ្ចឹងចិត្តដូចថាពេលអញ្ចឹងក៏វាទៅរកត្រាច់ទៅរកគាត់បើថាតអស់សវៈក៏ទៅរកភពថ្មីមួយទៀតប្រៀបធៀបទៅរកផ្ទះថ្មីមួយទៀតអញ្ចឹងរបស់វាត្រូវអាស្រ័យគ្នាភ្នែកដូចគ្នាចក្ខុប្រសាទនេះគឺអាស្រ័យជាទីអាស្រ័យរបស់ចក្ខុវិញ្ញាណឯងព្រោះវិញ្ញាណគឺកន្លែងដែលយើងដឹងអារម្មណ៍បានរបស់នេះរបស់ពីររបស់ក្រៅមួយរបស់ក្នុងពីរចក្ខុវិញ្ញាណនេះក៏ខាងក្នុងដែរក្នុងចិត្តក្នុងមโนយើងឯងហើយដល់ពេលយល់ពីចិត្តទៅមិនដឹងថាកន្លែងមโนធាតុត្រាប់ក៏បីនិយាយថាហ្នឹងមโนធាតុធកើតជាមโนវិញ្ញាណធាតុមโนធាតុក៏បីនិយាយថាមโนធាតុដល់ពេលយើងនិយាយអួថាមโนធាតុហ្នឹងជាចិត្តអញ្ចឹងព្រោះអា10អាទ្វីបញ្ញវិញ្ញាណនេះកិច្ចវាអត់មានទេវាគ្រាន់តែបើកទ្វារមកយើងអាមโนយើងនេះវាគិតតាមបញ្ចទ្វារាវចនៈប៉ុន្តែមកមโนទ្វាដែលវាមិនបានអាស្រ័យទ្វាទាំង5ហ្នឹងក៏វាកើតឡើងបានដែរតែយើងបានឃើញបានអីក៏យើងអាចនឹកគិតថាអូអតីតកាលនេះយើងតែរស់ក្នុងអញ្ចឹងអតីតកាលឬគិតទៅអនាគតដោយខឹងវាអតីតក៏ខឹងមកវិញទៅហើយបើថាគិតអនាគតភ័យខ្លាចថាមិនក៏ភ័យគិតចឹងទៅឬក៏សប្បាយរាយរឿងមិនដល់ក៏សប្បាយទៅអាហ្នឹងគឺទ្វាមโนបើទ្វាបញ្ចវិញ្ញាណយើងវិញអាទ្វា10នេះវិញវាកិច្ចវាតែបើកទ្វាប៉ុណ្្នឹងឯងតែយើងនិយាយថាមានកុសលអកុសលនឹងដោយការប្រកាន់របស់យើងឯងញែកព្រោះវាទ្វាវាចេញតាមហ្នឹងឯងវាមិនចេញកុសលចេញអកុសលឬបើយើងបានបដោតមិនមានមនសិការៈក៏វាតាមជាឧបេក្ខាដែរវាអត់តែពិតវាឧបេក្ខាដែរមិនទៅគាត់ថាវាចេញកុសលអព្យាកតៈជាតែធម្មតាយើងចេញជាកុសលអកុសលជាល្អជាអាក្រក់តាមពិតបើយើងអត់ប្រកាន់អាហ្នឹងវាត្រឹមតែការកើតឡើងនៃចិត្តទេវាកើតទៅចិត្តសឹក7ដួងទេមានភាសៈវេទនាសញ្ញាចេតនាឯកគ្គតាជីវតន្ត្រីមនសិការៈមានតែចិត្តសឹក7ដែលវាកើតគ្រប់ចិត្តទាំងអស់អញ្ចឹងហើយគឺត្រឹមតែការបើកទ្វារនៃកុសលដែលយើងឃើញហើយយើងប្រកាន់ទៅក៏យើងនិយាយថាគិតថាល្អក៏វាកើតជាកុសលចិត្តយើងសប្បាយរីកអាហ្នឹងទៅហើយដល់ពេលវាកើតទៅជាទុក្ខលំបាកអីចឹងទៅយើងគិតថាជាអកុសលណាក៏អាហ្នឹងវាទៅតាមអារម្មណ៍នឹងទៀតទៅយើងអានេះគេចុះក្នុងអារម្មណ៍ណាមួយណាតែបើយើងនិយាយគេថាដូចព្រះអង្គសម្ដែងមួយពាក្យយើងឃើញត្រឹមតែឃើញឮត្រឹមតែឮបានន័យថាឃើញយើងឃើញតាមពិតវាត្រឹមតែឃើញមែនស្អីព្រោះវាពីរផ្សេងគ្នាវាផ្គុំគ្នាវាកើតចក្ខុវិញ្ញាណមកវាត្រឹមតែឃើញហ្នឹងឯងចក្ខុវិញ្ញាណកើតឡើងវាត្រឹមតែឃើញហ្នឹងឯងវាតាន់ជាកុសលអកុសលនេះតែដល់ពេលយើងប្រកាន់នៅកុសលវាកើតជាកុសលអកុសលកើតជាអកុសលប៉ុន្តែចិត្តហ្នឹងវាជាឧបេក្ខាទេវាគ្រាន់តែបើកទ្វារឲ្យឃើញថាជាពលឺកពណ៌ប៉ុណ្្នឹងឯងប៉ុន្តែយើងប្រកាន់ហួសអញ្ចឹងហើយដោយបឋិជនយើងនេះបើយើងរៀនធម៌ហ្នឹងអាចអត់យកកន្លែងហ្នឹងខ្ញុំយល់អត់យកកន្លែងថាឃើញត្រឹមតែឃើញមិនបើយើងបួសហើយយើងចេញចាកកាមហើយចេញចាកអារម្មណ៍យើងចេញចាកលោកក៏យើងក៏បីយកអារម្មណ៍មកដែរឃើញត្រឹមតែឃើញបើយើងបឋិជននេះឃើញត្រឹមតែឃើញគេនិយាយឬថាមើលឃើញអីក៏មិនដូចជាយើងនិយាយថាអត់ឲ្យអារម្មណ៍អត់ឲ្យអីចឹងទៅវាសម្រួលហ្នឹងប៉ុន្តែវាពិបាកក្នុងការរស់នៅជីវិតឮត្រឹមតែឮចឹងវាពិបាកប៉ុន្តែបើយើងឮយើងស្ដាប់ន័យស្ដាប់អីយើងដោះស្រាយនៅតាមហ្នឹងដោយចិត្តយើងអនុគ្រោះចិត្តយើងមេត្តាចិត្តអីចឹងណាអាហ្នឹងវាជាប្រយោជន៍ព្រោះយើងបឋិជនយើងនៅជាកុហកអញ្ចឹងហើយវាត្រូវការតំណងគេមិនមែនយើងធ្វើងើយទៅគេក៏ដៀលយើងថាយើងមិនគេដៀលយើងបានណាហើយគេដៀលមិនខុសទេព្រោះយើងធ្វើទៅមិនដឹងធ្វើអីយើងនៅគ្រប់គ្រងផ្ទះពេលខ្លះយើងគេត្រូវដឹងកិច្ចដឹងរឿងច្រើនប៉ុន្តែគាត់ថារឿងខ្លះយើងមិនឲ្យរឿងទាំងអស់ហ្នឹង វាធ្វើឲ្យយើងឈឺចាប់ខូចចិត្តប្រៀបដូចតសកភ្នំដ៏ធំបងប្រៀបធៀបដូចភ្នំថ្មតាន់អញ្ចឹងណាខ្យល់បក់ខ្លាំងប៉ុណ្ណាក៏វាអត់ញាប់ញ័រមានន័យថាឃើញនិយាយតាមតែការពិតតាមតែរឿងគួរឃើញនេះបើយើងមេត្តាដូចគ្រោះអីដូចរឿងថាដូចខុសឃើញចោលអញ្ចឹងរត់កាត់អញ្ចឹងទៅតែអានោះគ្រោះលោកដីមេត្តាអញ្ចឹងលោកក៏ងើបឈរក៏និយាយថាអាត្មាឈរអាត្មាមិនឃើញចោលទេចោលរត់បាត់ហើយហ្នឹងណាពេលអង្គុយឃើញអញ្ចឹងពេលឈរអាហ្នឹងជាការជួយអនុគ្រោះទៅវិញទេប៉ុន្តែបើយើងនិយាយការពិតគឺឃើញយ៉ាងម៉េចយើងនិយាយអញ្ចឹងប៉ុន្តែគាត់ថាមិនចាប់អារម្មណ៍មិនឲ្យអារម្មណ៍ហ្នឹងវាឆ្ងាយបាទនេះបើថុជននេះដូចត្រូវព្រួញអញ្ចឹងព្រះអង្គប្រៀបធៀបដូចយើងត្រូវព្រួញត្រូវដូចគ្នាមកថាឈឺឈឺមកថាទោវេទនាស្រួលសកាច់ឈឺឈឺដូចគ្នាឃើញឃើញដូចគ្នាប៉ុន្តែយើងមិនឲ្យអារម្មណ៍ហ្នឹងទៅឆ្ងាយប្រៀបធៀបដូចจะត្រូវប៉ុណ្ណឹងវាចប់តែប៉ុណ្្នឹងឯងតែបើថុជននេះអត់ទេទៅវិញឆ្ងាយអ្នកខ្លះគិតសម័យទៅច្រើនទៅទៀតព្រោះអានោះដូចត្រូវព្រួញច្រើនថាបើឈឺវិញណាឈឺរោមុខអ្នកណាអ្នកបាញ់អ្នកអីរោដូចថាវាបថុជនគឺដូចវាបង្កើតទុកខ្លួនឯងឲ្យច្រើនវាកាន់តែច្រើនដូចត្រូវព្រួញច្រើនត្រូវព្រួញហើយត្រូវព្រួញទៀតចាក់ហ្នឹងឯងបថុជនអញ្ចឹងតែបើយើងឃើញត្រឹមតែឃើញឮត្រឹមតែឮទៅយើងដោះស្រាយតែអ្វីដែលអាចដោះស្រាយបាននិយាយអាចនិយាយបានធ្វើដែលអាចធ្វើបានទៅអាហ្នឹងឯងកិច្ចរបស់យើងកុហកអ្នកគ្រប់គ្រងផ្ទះឬក៏ថាជាបថុជនហ្នឹងវាកបីធ្វើចឹងឯងដោយចម្រើនមេត្តាចិត្តចម្រើនកុសលឲ្យច្រើនទៅគឺយូរទៅបើយើងមានឱកាសគេថានេខមៈឬក៏ចេញចាកផ្ទះដើម្បីទៅអស់ជាកិច្ចអ្នកមិនកង្វល់ក្នុងផ្ទះទៅបួសឬក៏នៅអាហ្នឹងគឺវាមានប្រយោជន៍ច្រើនបើយើងអ្នកចេញចាកកម្មព្រោះបដិច្ចសមបាទគេនិយាយថាធម៌មួយបច្ច័យធម៌មួយធម៌មួយរលត់ក៏បច្ច័យធម៌មួយទៀតរលត់ដែរវាប្រលត់តគ្នាវាកើតតគ្នាអញ្ចឹងអាកាលណាយើងនៅមិនទាន់អស់បច្ច័យគេមានហេតុគ្រប់ក៏វានាំឲ្យយើងនឹងកើតបដិសិទ្ធិជាធម្មតាហើយចិត្តយើងក៏មិនអស់អាសវៈធម្មតាហើយការឃើញនេះគឺវាសំខាន់ឃើញឮនេះវាសឹងរាល់ថ្ងៃដែលវាបង្កើតជារឿងរ៉ាវច្រើនបើមនុស្សពិការភ្នែកមើលពិភពលោកលេងឃើញយើងគិតថាល្អក៏មិនដឹងដែរតែព្រះអង្គមិនដែលទៅសើអ្នកជើងដើម្បីបិទទ្វារភ្នែកយើងខ្វេះភ្នែកចោលឬធ្វើឲ្យពិកលវិការទេមិនទេនេះវាខុសធម៌ទេព្រោះយើងគ្រាន់តែឃើញហើយយើងគ្រាន់តែមិនឲ្យអារម្មណ៍ហ្នឹងវាគ្របសង្កត់លើយើងប្រៀបធៀបដូចតាំងចិត្តឲ្យមាំទៅអាហ្នឹងក៏ជាជោគជ័យរបស់យើងទៅហើយ កុំឲ្យវាធ្វើយើងត្រៀកៈទោសៈមហៈកើតឡើងបានអាហ្នឹងឯងគេហៅថាគ្រប់គ្រងត្រីគ្រប់គ្រងចក្ខុន្ទ្រីអាភ្នែករបស់យើងហ្នឹងកុំឲ្យភ្នែកហ្នឹងវាបង្កើតទៅជួបនៅអារម្មណ៍បង្កើតចក្ខុវិញ្ញាណហ្នឹងវាបង្កើតទៅជារាគៈទោសៈមោហៈអាហ្នឹងឯងគេថាគ្រប់គ្រងហើយភ្នែកទាំងអស់ហ្នឹងកិច្ចរបស់វាគឺវាត្រឹមតែឃើញពណ៌ទេយើងចង់ដឹងយើងបិទភ្នែកយើងបើកវិញឃើញផ្ទាំងមកផ្ទាំងនៅស្ងៀមចឹងឯងឃើញប៉ុណ្្នឹងឯងតែយើងចាប់អារម្មណ៍ទៅលើអីមួយអាហ្នឹងជាអារម្មណ៍របស់យើងយើងមើលទៅយើងដឹងថាម៉ោងប៉ុណ្ណេះដឹងចេះដឹងចោះអីចឹងអាហ្នឹងជាអារម្មណ៍របស់យើងហើយដតីទៀតដែលយើងឃើញវាអត់ប្រកបអារម្មណ៍ដែលអត់ប្រកបបើនៅយើងឃើញតែអត់ប្រកបព្រោះយើងប្រឹងស្ដាប់អីមួយចឹងនេះយើងបើប្រឹងឃើញគេដើរកាត់ឆ្វាច់យើងអត់បានមើលចាប់អារម្មណ៍ទេកន្លែងតែផ្ដោតលើការស្ដាប់អាការឃើញហ្នឹងក៏វាអត់ប្រកបដែរអត់ប្រកបដែរវាកើតកសែចិត្តដែរតែវាមិនបានឡើងដូចថាវាជាតិមហាអារម្មណ៍ដែលប្រកបណាវាអត់ប្រកបតែព្រោះយើងឡៃតែផ្ដោតហ្នឹងឯងមិនយើងអាចវិជាបានថាចិត្តវាកើតម្ដងតែមិនរួមទេឬឃើញដូចយើងថាដោះថ្មិញផងគឺស្អីយើងធ្វើអីច្រើនក្នុងពេលតែមួយក៏ដោយថាលឺផងឃើញមកថាលឺខ្ញុំនិយាយចេះឃើញខ្ញុំទៀតចឹងនិយាយថាលឺផងឃើញផងតែអត់ទេលឺឃើញវាឆ្លាស់នេះត្រង់យើងចង់ដឹងដូចយើងនិយាយហ្នឹងពេលយើងប្រឹងស្ដាប់អានមានណាដែលកាត់យើងឃើញតែយើងអត់ចាប់អារម្មណ៍គឺយើងអត់ដឹងថាណាគេស្អីអត់ចាប់អារម្មណ៍វាអញ្ចឹងឯងគេអត់បានប្រើមនសិការៈមនសិការពលឺមានចក្ខុប្រសាទក៏នៅល្អរូបក៏ប្រកបប៉ុន្តែនៅពេលដែលយើងមិនបានប្រើមនសិការៈការផ្ដោតអារម្មណ៍ទៅលើធម្មជាតិដែលកាត់ហ្នឹងយើងក៏អត់ចាប់អារម្មណ៍តាមការឃើញហ្នឹងក៏យើងអត់ប្រកបដែរអារម្មណ៍យើងហ្នឹងវាចិត្តយើងហ្នឹងវាកើតអត់ប្រកបដែរគេមានអារម្មណ៍ដែលប្រកបណាអញ្ចឹងយើងនៅខាងស្ដាប់វិញមិនស្ដាប់អីមួយយើងឡៃផ្ដោតស្ដាប់ហើយអារម្មណ៍ដួលទៅលើការស្ដាប់ហ្នឹងឬក៏យើងកំពុងតែបើកភ្នែកអញ្ចឹងហើយយើងកំពុងមើលអីមួយពេលអារម្មណ៍យើងគិតទៅអ្នកនេះអ្នកនោះធ្វើនេះធ្វើនោះអញ្ចឹងច្រើនអាការឃើញហ្នឹងក៏អត់ប្រកបដែរឃើញគេដើរឃើញអីយើងមើលឃើញរូប ចក្ខុប្រសាទឃើញរូបធម្មតាឃើញតែដល់ពេលយើងអត់បានផ្ដោតយើងគេថាមនសិការៈគឺអត់ឲ្យផ្ដោតអារម្មណ៍ទៅលើវាវាត្រឹមតែឃើញហ្នឹងឯងប៉ុន្តែវាអត់មែនជាអារម្មណ៍យើងទេអញ្ចឹងបានថាពេលឃើញត្រឹមតាឃើញកើតឡើងយើងឃើញយើងថាយើងបិទភ្នែកអញ្ចឹងយើងបើកឃើញយើងក៏មិនប្រកាន់នឹងអារម្មណ៍ហ្នឹងគេថាអនិមិត្តថាទ្វាព្រះនិព្វានគឺមិនឲ្យនិមិត្តទៅក្នុងអារម្មណ៍ទាំងឡាយយើងកុំគិតច្រើនទៅលើវាថាវាចេះវាចុះទៅច្រើនឃើញតែឃើញតែណានេះស្អីក៏កំណត់ថានឹងទៅយើងអត់ប្រកាន់ថាវាល្អវាអាក្រក់ខុសត្រូវអីដោយប្រកាន់នេះថាតែបើនិយាយទៅជាពិតមានប្រយោជន៍ត្រូវការត្រូវបកលគួរប្រកបដោយមេត្តាចិត្តរបស់យើងផងខ្ញុំនិយាយទៅពេលយើងរៀនពេលយើងយល់ខ្ញុំពេលសិក្សាយទៅខ្ញុំរោណាជ្រះថ្លាជាងធម៌ព្រះសម្មាសម្ពុទ្ធឬក៏ហៅថាអ្វីដែលហៅថាយើងពិសោធន៍ឃើញវាអត់ជ្រះថ្លាដូចអ្វីដែលយើងឃើញដូចថាយើងរបស់ដែលផ្កាប់យើងបើកមកផ្ងាឃើញអញ្ចឹងទៅយើងអត់ឆ្ងល់ណាវាអត់អស់ចាលើអាហ្នឹងទេអញ្ចឹងបានខ្ញុំមិនដែលទៅឥឡូវវិញមិនដែលស្ដាប់គ្រូធម្មចាឬការនិយាយអីដតីផ្ដោតទៅលើព្រោះជីវិតវាខ្លីខ្ញុំទៅផៅច្រើនទៀតមិនប្រកាសតែអានចប់ហើយប្រហែលជាការ live លើក្រោយទៀតក៏ប្រហែលជាមានបងប្អូនខ្លះនៅក្នុងហ្នឹងទេមិនអាចឃើញវីដេអូខ្ញុំទេព្រោះខ្ញុំយល់តាមអធិស្ឋានការយល់រឿងវាផ្សេងគ្នាពេលខ្លះណាធាតពេលខ្លះមិនមែនទៅជាកំហុសណាទេតែនេះចាត់ទុកថាយើងអត់មានថាធាតពេលខ្លះឃើញបងប្អូនឃើញខ្ញុំនិយាយតាមពិតខ្ញុំបានអីពីបងប្អូននេះគេចែកម្លែកในការចេះដឹងហើយតាមពិតការរៀនពីបុគ្គលដទៃគេនិយាយមកដោយហេតុដោយផលយើងក៏បីស្ដាប់ក៏បីយកជាកតិថាខ្ញុំនេះល្ងងនិយាយចឹងជួយពយល់ខ្ញុំថាអូនិយាយត្រូវក៏យកជាកតិដើម្បីដឹកនាំជីវិតខ្លួនឯងដើម្បីជាប្រយោជន៍ខ្លួនឯងឲ្យចេះកាលហ្នឹងខ្ញុំរៀនចេះនោះមានបុគ្គលម្នាក់នោះតិចខ្ញុំអញ្ចឹងប្រៀបធៀបថានិយាយចេះនិយាយអត់តំណងនិយាយអីចឹងអាចយកជាកតិដើម្បីអប់រំអ្នកដទៃឲ្យគេសិក្សាដូចថាមិនគួរធ្វើតាមខ្ញុំអីបើថាខ្ញុំនិយាយខុសណាគួរតែយកអញ្ចឹងប៉ុន្តែយើងគួរតែពិសោធន៍រកហេតុរកផលសិនគេនិយាយនឹងត្រូវអត់មានហេតុមានផលប្រកបអត់ឬបើឆ្ងល់យើងសួរទៅថាមិនឯងនិយាយចេះខុសទេអាហ្នឹងយ៉ាងអនុគ្រោះណាបើយើងគិតថាខ្ញុំជាមនុស្សដែលឡែកមិនត្រូវជាស្រ័យអញ្ចឹងក៏យើងថាមិនបាច់និយាយក៏ OK ប៉ុន្តែខ្ញុំពេលខ្លះខ្ញុំនិយាយគិតថាបើមានប្រយោជន៍យើងនិយាយទៅពេលខ្លះប៉ះពាល់អារម្មណ៍ដូចថាបងប្អូនខ្លះការយល់គាត់សិក្សាអញ្ចឹងគាត់អាងសភៅអាងអីចឹងទៅគាត់សិក្សាគាត់ចេះថ្លាខ្លួនគាត់ណាវាគាត់មើលមិនឃើញទេប៉ុន្តែគាត់ថាគាត់ស្មានទៅគាត់ដូចថារបស់ខ្លះក៏មើលទៅឃើញអញ្ចឹងអារបស់ខ្លះមើលមិនឃើញក៏វាពិតទាំងអស់អត់មែនមើលឃើញដោយបញ្ញាទេតែដែលឃើញខ្លួនឯងថាពាក្យនិយាយមកចេះដូចសភៅបីដៃតែពិតត្រឹមត្រូវមិនមែនខ្ញុំនិយាយថាខុសណាតែយើងគួរចម្រើនភាវនាយកចិត្តយើងយកខ្លួនយើងនេះជាទីពឹងដើម្បីជួយខ្លួនយើងព្រោះខ្លួនមាននរណាជួយយើងបានក្រៅពីខ្លួនយើងខ្ញុំនិយាយទាំងអស់គឺចង់ឲ្យបងប្អូននឹងយកខ្លួនឯងមកគិតពិចារណាឲ្យបន្ថែមការចេះដឹងថាមនុស្សខ្ញុំដូចខ្ញុំល្ងងថាខ្ញុំល្ងងដឹងថាមានមនុស្សចេះព្រះអង្គមិនដែលទៅជាមួយនរណាទេព្រះអង្គគ្រាន់តែចង់ឲ្យមនុស្សទាំងអស់យល់ទៅតាមដំណើរហេតុនិងផលទៅតាមដំណើរពិតមិនមែនទៅការជឿទេព្រោះពេលការយើងដាក់ការជឿទៅហើយអ្វីគ្រប់យ៉ាងដូចបញ្ញាយើងបិទបាត់ហើយព្រះអង្គតែងតែបញ្យល់ឲ្យពិសោធន៍មើលនៅធម៌នោះដើម្បីញ៉ាំងប្រយោជន៍បច្ចុប្បន្នទៅមុខទៀតឲ្យឃើញប្រកបដោយខ្លួនឯងដោយបញ្ញាខ្លួនឯងមិនដោយបញ្ញាអ្នកដទៃយើងគ្រាន់តែស្ដាប់គេបរោះស្ដាប់គេឮជ័យចេះចុះថាត្រឹមត្រូវអត់ទេដូចខ្ញុំនិយាយក៏មិនមែនឲ្យជឿយើងពិសោធន៍មើលបើយើងឃើញថាវាល្អវាមានប្រយោជន៍សម្រាប់យើងចូលទៅថាក៏យើងបោះបង់ចោលហើយក៏មិនរាប់អានឬក៏កុំស្ដាប់អូសលំលងទៅអាហ្នឹងក៏ជាសិទ្ធិសេរីភាពរបស់យើងដែរប៉ុន្តែយើងក៏ឲ្យយល់ថាគេនិយាយមានហេតុមានផលអត់វាមិនសំខាន់ទៅលើអ្នកណាទេសំខាន់យើងស្ដាប់តែពាក្យបានហើយកុំលើបុគ្គលនេះបុគ្គលនោះឲ្យហើយញ៉ាំងប្រយោជន៍ជីវិតយើងឲ្យល្អអត់បើញ៉ាំងល្អបើយើងបោះបង់អាហ្នឹងក៏ជាសិទ្ធិរបស់យើងម្នាក់ព្រោះជីវិតមនុស្សយើងម្នាក់វាមិនមែនទេដូចខ្ញុំចេះនៅនេះតិចទៀតក៏បាត់បង់ទៅបងប្អូនក៏បាត់បង់ទៅតែអ្វីយើងអាចយកទៅបានលោកនេះនៅក្នុងលោកនេះអត់មានអីជារបស់យើងទេធម្មជាតិយើងក៏ធម្មជាតិក្រៅទាំងក្នុងសិតជាធម្មជាតិអាស្រ័យគ្នាពឹងគ្នាក៏កើតការប្រកាន់មโนញាណចិត្តយើងក៏ប្រកាន់ចេះប្រកាន់ចុះវាកើតចេញតែពីខាងក្នុងរបស់យើងនេះឯង ព្រោះខាងក្រៅរឿងខាងក្រៅយើងអាចគ្រប់គ្រងអាយតនៈក្រៅយើងអាចគ្រប់គ្រងបានទេតែយើងអាចគ្រប់គ្រងក្នុងព្រោះវាមានពីរក្នុងធាតុទាំងអស់មានពីរមានចក្ខុហើយនិងចក្ខុវិញ្ញាណនឹងឯងបើរូបយើងអាចគ្រប់គ្រងបានណាការឃើញធម្មតាចឹងឯការអប់រំចិត្តគឺវាសំខាន់ហើយការពង្រឹងខ្លួនយើងនេះគឺរឿងសំខាន់ផុតគេថាខ្លួនទីភ្លឹងពឹងខ្លួនណាគឺអត់ខុសទេពាក្យហ្នឹងគឺត្រឹមត្រូវយើងកំពឹងលើអ្នកអតីសំបីតែស្ដាប់យើងកុំគិតថាយើងស្ដាប់ហើយយើងយកមកអនុវត្តខ្លួនយើងឲ្យស្គាល់ការពិតនៅក្នុងខ្លួនយើងមិនស្ដាប់ហើយជឿគេនិយាយខុសក៏ជឿគេបង្កើនរាគៈទោសៈមកយើងក៏យើងជឿទៅតាមគេបង្កើតហ្នឹងគឺមិនមែនជាសប្បុរសទេអ្នកណាមួយដែលញ៉ាំងឲ្យយើងកើតរាគៈទោសៈមោហៈយើងចូលចិត្តគេក៏ដោយតែបើបង្កើតចិត្តទៅអញ្ចឹងដល់យើងកតិយើងវាអត់ល្អទេកតិគឺខាងទៅមុខយើងក៏ល្អទេព្រោះធម្មជាតិអាធម្មជាតិស្ងប់នេះវាពិបាករកអាការជឿងាយនេះក៏វាធ្លាក់ក្នុងអធិមុខៈក៏ពិបាកនឹងរកប្រយោជន៍ក៏ឃើញដែរតែបញ្ញាខ្លួនយើងគេថាយើងឃើញអាកាសធាការឃើញប្រកបដោយការនិយាយរបស់បុគ្គលណាមួយធម៌ពុទ្ធក៏ដោយតែពេលយើងសិក្សាហើយយើងឃើញបដ ாய் ឃើញថាវាអញ្ចឹងមែនពិតប្រកបហើយយើងយកមកពិសោធន៍ក្នុងជីវិតយើងបានអានឹងវាមានប្រយោជន៍តិចឬច្រើនទៅលើអ្វីយើងយល់ហ្នឹងថាដោយព្រះអង្គសម្ដែងថាបុគ្គលសិក្សាធម៌ពុទ្ធណាពេលដែលយើងសិក្សាវាមានប្រយោជន៍តិចឬច្រើនបើយើងសិក្សាយល់តិចក៏បានតិចតែបានសុខតិចតែបើយើងយល់កាន់តែច្រើនសុខកាន់តែច្រើនវាមិនមែនទៅលើបុគ្គលណាទេអត់ទេគឺលើខ្លួនយើងឯងតិចយើងកើតធម្មតាអត់យើងហាមខាត់បានទេភ្នែកយើងកើតធម្មតាចក្ខុវិញ្ញាណនេះតែភ្នែកយើងល្អគឺឃើញធម្មតាតិចយើងល្អគឺឮធម្មតាយើងកិច្ចរបស់យើងគិតថាវាជាប្រយោជន៍អត់បើស្ដាប់ទៅហើយបើកើតរាគៈទោសៈមោហៈយើងទៅស្ដាប់ទៅដូចខ្ញុំអញ្ចឹងបើបងប្អូនអត់ចូលចិត្តខ្ញុំបើកើតរាគៈដូចថាបើកើតទោសៈអញ្ចឹងវាអត់ប្រយោជន៍អូសរំលងទៅអញ្ចឹងក៏វាធ្វើអារម្មណ៍យើងវាប៉ះពាល់ដែរមិនមែនថាអត់ប៉ះណាតែឃើញហើយឃើញទេបើយើងអត់ចូលចិត្តវាប៉ះពាល់អារម្មណ៍យើងតែបើគេចូលចិត្តដូចជាមកថាមីខ្ញុំមីអីគេចូលចិត្តយើងក៏ស្ដាប់យើងអីឬក៏គាត់ឃើញយើងគាត់អត់ទៅចិត្តយើងគាត់ចូលចិត្តយើងអាហ្នឹងអត់អីទេវាខុសគ្នាកសែចិត្តមនុស្សខុសគ្នាហើយការយល់មិនដូចគ្នាទេកុំគិតថាយល់របស់បងប្អូនជាការយល់សពគ្រប់មិនមែនទេយើងត្រូវការរួមផ្សំដូចថាអ្នកប្រាជ្ញគេថាត្រូវទូកធំក៏ត្រូវការអាសពៅធំក៏ត្រូវអាសម្បានតូចតូចដើម្បីយោងដែរយើងចេះច្រើនបណ្ណាក៏ដោយក៏ត្រូវការអ្នកតិចតិចយ៉ាងដែរព្រោះវាធ្វើយើងកាន់តែច្បាស់ថាអូមានចេះដែរសូម្បីគេគិតខុសមកខ្ញុំនិយាយខុសក៏បងប្អូនដឹងអូមានមនុស្សយល់អញ្ចឹងដែរណាមានមនុស្សគិតអញ្ចឹងដែរណាតែពេលខ្លះវាមានជាប្រយោជន៍ថាអូពាក្យនេះអញមិនដែលធ្លាប់ដឹងធ្លាប់ឃើញផងគេនិយាយមកត្រូវតែតាអញពិសោធន៍មកឃើញតែហ្នឹងប្រយោជន៍យើងហើយយើងគិតថានឹងជាគ្រូនឹងស្អីមិនមែនទេជាបញ្ញារបស់យើងខ្លួនយើងដូចជាអាហ្នឹងត្រូវក៏ដោយក៏យើងបើយើងអត់យកក៏វាអត់ប្រយោជន៍ដែររបស់ហ្នឹងអត់ប្រយោជន៍ទេសំខាន់ខ្លួនយើងយល់អត់ហើយមានប្រយោជន៍សម្រាប់យើងអត់ដូចខ្ញុំនិយាយធម៌ទៅអ្នករៀនធម៌ដូចក្នុងមិត្ត friend ខ្ញុំអញ្ចឹងបើគាត់មិនមែនជាអ្នករៀនធម៌ខ្ញុំអត់នេះទេអត់អេដក្នុងក្រុមរៀនធម៌ហ្នឹងទេខ្ញុំមាន Facebook ដទៃទៀតដែលនិយាយរស់នៅធម្មតាបើនិយាយពីធម៌គឺអ្នកនិយាយពីធម៌ខ្ញុំចូលចិត្តអញ្ចឹងតែពេលក្រោយទៀតបងប្អូនខ្លះក៏អត់បានឃើញវីដេអូខ្ញុំដែរព្រោះអធិស្ឋានយើងមើលទៅនិយាយទៅដើម្បីថាមានប្រយោជន៍ណាគេយើងព្រោះយើងអត់ចូលចិត្តសម្ពាធចូលចិត្តអ្វីដែលជាសេរីភាពខ្ញុំមនុស្សខ្ញុំសេរីភាពជាគោលដូចខ្ញុំនិយាយថាពេលរៀនធម៌ហើយខ្ញុំអត់ដែរនៅក្នុងត្រង់ណាទេអ្នកណាមិនអាចខិតខ្ញុំបានទេដូចថាយើងមានឲ្យថ្ងៃណាមួយយើងអាចនៅម្នាក់ឯងដែលមានក្តីសុខបានអានឹងយើងអាចថាជាជោគជ័យរបស់យើងមួយហើយនៅពេលណាមួយដែលក្តីស្លាប់មិនអាចញោមញីយើងធ្វើយើងលំបាកបានអានឹងក៏ជោគជ័យមួយដែរតែយើងយល់ត្រូវដែរមិនការជឿទេគឺយើងយល់ខ្លួនយើងមកដូចខ្ញុំយ៉ាងខ្ញុំសិក្សាធម៌ពុទ្ធចេះថ្លាអូចេះថ្លាតែធម៌ពុទ្ធនិយាយទៅខ្ញុំទិញចឹងខ្ញុំបុគ្គលណាខ្ញុំស្ដាប់បការាគៈខ្ញុំអត់ស្ដាប់ទេខ្ញុំបថយខ្ញុំតែងតែរៀនព្រោះពេលរៀនរបស់ខ្ញុំវាដូចសភៅច្រើនអញ្ចឹងមិនដែលបានមើលផងមើលបានតិចតួចអញ្ចឹងអត់មានពេលដើម្បីគិតរឿងមិនល្អអញ្ចឹងទេព្រោះកុហកនេះកិច្ចច្រើនណាស់ខ្វល់ច្រើនអញ្ចឹងហើយថ្ងៃនេះនិយាយពីចក្ខុវិញ្ញាណចិត្តពីរដួងត្រឡប់វិញគឺវាជាការបើកទ្វារនៃការគិតរបស់យើង គិតល្អអាក្រក់ឃើញបើយើងកុំប្រកាន់ក្នុងការឃើញហ្នឹងអត់រឿងទាំងអស់អត់មានជាបញ្ហាអត់បញ្ហាអត់មានជាកើតជារឿងអីទាំងអស់គ្រាន់តែយើងឃើញថាអូអ្នកណាមួយធ្វើមិនល្អអ្នកនោះយើងស្អប់យើងឃើញនោះយើងស្រឡាញ់យើងឃើញដែរអាស្អប់ក៏យើងមិនខឹងន័យថាបើឃើញធម្មតាទៅឆ្លោះគ្នាខឹងសួរខឹងបានអីមិនបានទោសៈយើងមិនពិបាកយើងខឹងហើយយើងឃើញក៏ឃើញទៅអមនុស្សណាសបាអ្នកដែលយើងចូលចិត្តយើងបាច់ទៅជពាក់យើងឃើញយើងនិយាយធម្មតាទៅអ្នកខឹងក៏យើងមិនខឹងអាអ្នកដែលយើងហាងរីកក៏យើងកុំសូវអានឹងថាយើងធ្វើចិត្តឲ្យនឹងអញ្ចឹងយើងអត់ចេះកាត់ទុកទេប៉ុន្តែបើយើងរំភើបនៅអាឃើញហ្នឹងទៅពេលខ្លះនិយាយគ្នាទៅមិនត្រូវនេះក៏យើងកើតអាគេមកពីការស្រឡាញ់ការចូលចិត្តហ្នឹងដែលមិនបានដូចចិត្តក៏កើតទុកដែរអញ្ចឹងអាការតម្កល់ចិត្តឯនឹងបានន័យថាលះអវិជ្ជាតោមនុស្សហ្នឹងបានវាជាក្តីសុខមួយដ៏ប្រណិតមួយដែរតែវាជាកិច្ចមួយដែលមិនងាយធ្វើបានកម្របុគ្គលធ្វើបានណាព្រោះមនុស្សយើងតែមើលឃើញពឹបចាប់ប្រកាន់គ្នាមកដល់អត់បានយល់ដូចតាមសភាវៈធម៌ដែលមើលឃើញងាយរហូតដល់ឃើញថាអានេះអយតនៈក្នុងអយតនៈក្រៅដែលវាប្រសពគ្នាបង្កើតជាវិញ្ញាណហ្នឹងទេយើងអត់យល់ដល់ប៉ុណ្ណឹងយើងយល់ត្រឹមតែឃើញមកគឺចាប់មកឃើញបណ្ដោយទ្វិបញ្ចវិញ្ញាណចិត្តគឺវាមានចេតសិកតែ7ដួងឯងចិត្តកើតអាស្រ័យចេតសិកវាកើតរលត់ជាមួយកើតជាមួយគ្នារលត់ជាមួយគ្នាអញ្ចឹងហើយបើយើងយល់អាហ្នឹងហើយមិនដឹងថាអាហ្នឹងសក់ចិត្តណាដល់ពេលយើងខ្ញុំយល់ថាមโนធាតុនេះជាចិត្តអញ្ចឹងមโนធាតុបូកធម្មរមកើតជាមโนវិញ្ញាណធាតុដូច្នេះយើងគិតអញ្ចឹងវាខុសវាត្រូវនិយាយត្រឹមមโนធាតុជាមโนធាតុពាក្យហ្នឹងគឺត្រឹមត្រូវអត់មែននិយាយថាកន្លែងចិត្តហ្នឹងវាចិត្តមែនប៉ុន្តែគាត់ថាយើងនិយាយមโนធាតុជាមโนធាតុអាហ្នឹងគេហៅថាកើតចេញពីបញ្ចវិញ្ញាណគេហៅកិរិយា3ដួងហ្នឹងអញ្ចឹងហើយការរៀនឲ្យយល់ដូចថាយើងរៀនធម៌មិនខុសទេណាបងប្អូនយើងរៀនអភិធម្មរៀនធម៌គឺអត់ខុសទេគឺយើងតែយើងត្រូវពិសោធន៍វាអាសំខាន់គឺពិសោធន៍ទេវាមិនសំខាន់ទៅលើអាហ្នឹងទេយើងបើយើងចាប់ត្រឹមតែអាហ្នឹងបើកើតតែទិដ្ឋិគេសួរគេថានេះអារម្មណ៍ខ្ញុំចេះកុសលហ្នឹងដូចថានិយាយជួបអារម្មណ៍អីនិយាយចេះនិយាយទៅគ្រូឬអ្នកនិយាយថាអញ្ចេះចោះតាមពិតអាការពិតយើងដឹងខ្លួនយើងទេយើងរៀនខ្លួនយើងឯងមិនត្រូវយើងក៏ស្ដាប់គេមកគេនិយាយអីខ្លះអញ្ចឹងយើងស្ដាប់ឲ្យច្រើនហ្នឹងអញ្ចឹងវាបង្កើនការបញ្ញារបស់យើងការគិតរបស់យើងឲ្យបានជ្រៅបើយើងឡៃតែសួរឡៃតែខ្វល់ច្រើនអត់ស្ដាប់ក៏អត់ល្អដែរដូចធម៌មួយដែលព្រះពុទ្ធសម្ដែងកន្លែងលឺនឹងមួយដែល3ដកលេខ14ដែលតំពងគេសីលកថាហ្នឹងបងសម្ដែងពីគ្រូឯសិស្សដែលឆ្លោះគ្នាតែគ្រូឯសិស្សគ្រូហ្នឹងដៀលពុទ្ធពធប្រសងដល់ណៃកបរិយាយសិស្សគឺទៅសើបានតែគ្រូសិស្សឆ្លោះគ្នាតាមផ្លូវរហូតអញ្ចឹងសង្ឃឃើញចម្លែកណាភិក្ខុចម្លែកក៏ចូលប្រជុំគ្នាអញ្ចឹងทั้งមិនគ្រូសិស្សទាំងពីរហ្នឹងឆ្លោះមួយគ្រូជេរពុទ្ធដូចថាដៀលពុទ្ធពធប្រសងដល់សិស្សនេះទៅគេទៅសើវិញវាចម្លែកវាអស់ចាអញ្ចឹងអត់ដេកទេមកនិយាយគ្នាអញ្ចឹងទៅព្រះសម្ពុទ្ធដឹងព្រះអង្គក៏ចូលមកដែរព្រះអង្គក៏សួរថាព្រះអង្គចូលមុនចូលមកវាមានពីអីជាចន្លោះបានតែនិយាយមិនទាន់ដាច់ស្រេចមុនព្រះអង្គចូលមកហ្នឹងមានរឿងនិយាយអីគ្នាទៅភិក្ខុក៏ប្រាប់ថាវាចម្លែកព្រះអង្គកូនសិស្សពីរហ្នឹងឆ្លោះគ្នាដូចថាគ្រូតេះដៀលពុទ្ធពធប្រសងបើសិស្សទៅសើអញ្ចឹងកូនសិស្សនិងគ្រូឆ្លោះគ្នាដោយចំហ្មងដើរតាមពីក្រោយភិក្ខុអញ្ចឹងភិក្ខុអញ្ចឹងក៏និយាយគ្នាអញ្ចឹងព្រះអង្គក៏បញ្យល់ថាមិនឲ្យភិក្ខុហ្នឹងអាគេតេះដៀលក៏មិនឲ្យខឹងគេទៅសើក៏មិនឲ្យរីករាយដែរតែព្រះអង្គឲ្យនិយាយពាក្យពិតតាមពាក្យពិតហ្នឹងកន្លែងដែលយើងរាល់ថ្ងៃដែលយើងជួបមិនថាអ្នកខ្លះជេរពុទ្ធជេរពធជេរសង្ឃហើយមកគេតេះដៀលសាសនាដតីឬក៏អ្នកដែលមិនចូលចិត្តណាហើយមួយទៀតគេទៅសើអូពុទ្ធពធប្រសងពេលខ្លះទៅសើគឺស្រាលព្រះអង្គថាអត់យល់ដល់ក្នុងន័យធម៌វិញទៅសើហ្នឹងវាអត់ល្អហ្មងគឺបានត្រឹមតែសីលៈដូចថាបានត្រឹមតែសិលណាវាប៉ុន្តែបើសិនយើងខឹងវិញឈានទាំងឡាយគឺអត់កើតទេគឺអស់ហ្មងហើយការរំភើបក៏អត់ល្អអាការខឹងក៏អត់ល្អដែរព្រះអង្គឲ្យនិយាយពាក្យពិតតាមពាក្យពិតបានន័យហ្មងបើថាគេតេះដៀលដល់បែបណាព្រះអង្គឲ្យនិយាយថាអានឹងអត់មានក្នុងពុទ្ធពធប្រសងគឺនិយាយទៅតែប្រយោជន៍ឯក្នុងពុទ្ធពធប្រសងនិយាយហេតុផលឲ្យមនុស្សមានបញ្ញាប៉ុណ្ណឹងអញ្ចឹងគេនិយាយតែដៀលទៅស្ដាប់គេព្រះអង្គឲ្យខឹងឯងព្រះអង្គឲ្យថាបើសិនជាអ្នកឯងខឹងបត្រុសតើអ្នកឯងស្ដាប់ពាក្យគេបានអត់តែយើងខឹងអត់ទេបត្រុសអារម្មណ៍នឹងបណ្ដោយគឺបានន័យថាគេនិយាយសូម្បីនិយាយថាម៉េចគឺយើងស្ដាប់មិនបានទេទៅពីគាត់ថាស្ដាប់អត់បានទេព្រះអង្គយើងមិនយល់នៃគេមិននេះតែយើងស្ដាប់គេសិនគេនិយាយអីគេជេរម៉េចគេថាម៉េចគេថាពុទ្ធពធប្រសងម៉េច ដល់ពេលយើងស្ដាប់ន័យគេឲ្យច្បាស់ព្រះអង្គឲ្យស្ដាប់ន័យច្បាស់ហើយចាំនិយាយប្រាប់គេថាគេសួរឬក៏អាចនិយាយបានគឺនិយាយតាមពាក្យពិតទៅតាមពាក្យពិតថាអាហ្នឹងអត់មានក្នុងកន្លែងនេះទេកន្លែងនេះគឺកន្លែងល្អកន្លែងអញ្ចឹងយើងថាពាក្យហ្នឹងអត់មានពាក្យនឹងនិយាយហ្នឹងគឺអត់មានទេកន្លែងហ្នឹងអត់ដែលមានក្នុងពុទ្ធពធប្រសងហ្នឹងអត់ដែលមានចេះអត់មានចេះព្រោះធម៌គឺវារបស់ដែល perfect របស់ដែលល្អអញ្ចឹងបើបុគ្គលណាតេះដៀលស្ដាប់ឲ្យច្បាស់មកយើងនឹងវានិយាយបានយើងប្រាប់ថាអាហ្នឹងវាមានក្នុងធម្មវិន័យនេះមានក្នុងនេះព្រះអង្គឲ្យបញ្យល់អញ្ចឹងហើយមួយទៀតបើគេតែសើព្រះអង្គក៏មិនឲ្យសប្បាយទៀតទេព្រោះវាអត់បានឈានណាវាធ្វើវិន័យឈានអញ្ចឹងព្រះអង្គឲ្យនិយាយពាក្យពិតតាមពិតត្រូវហើយពាក្យហ្នឹងអារឿងហ្នឹងពិតជាមានក្នុងបើថាវាពិតណាពិតក្នុងធម៌វិន័យហ្នឹងមែនក៏និយាយថាពិតនេះវាពិតណាស់ជាមានហើយធម៌ហ្នឹងមាននៅក្នុងសាសនានេះឯងខាងក្រៅមិនមានទេដូចថានិយាយពាក្យពិតតាមពាក្យពិតអញ្ចឹងទៅអារម្មណ៍យើងវាមិនបានទៅគេជ្រុលឬក៏ទៅមួយហ្នឹងទេគឺល្អសក្លៃសីលកថាដំបូងគេដែលបណ្ឌិតអ្នកប្រាជ្ញយើងដាក់សូត្រដំបូងហ្នឹងគឺចង់បញ្យល់យើងកុំឲ្យនេះរាល់ថ្ងៃថាឮសូរតែគេថាដូចមិនទេឆ្លោះតែរៀនធម៌ក៏ឆ្លោះគ្នាដែរហ្នឹងណាយើងទៅស្ដាប់ឲ្យច្បាស់ថាគេចង់និយាយពីអីហើយយើងពិលមិនត្រូវយើងមិនទៅឆ្លោះអីយើងស្ដាប់គេច្បាស់ទៅសំខាន់យើងរៀនសូត្រថាបកគលចេះក៏មានពាក្យនេះបើថាយើងអនុគ្រោះគេនិយាយបញ្យល់គេទៅតាមពាក្យពិតព្រះអង្គឲ្យនិយាយពាក្យពិតតាមពាក្យពិតទៅកុំខឹងព្រោះអត់ប្រយោជន៍ការខឹងទៅគ្នាឆ្លោះគ្នាព្រះអង្គមិនសរសើរថាបរិស័ទណាឲ្យឆ្លោះសរសើរគ្នាហ่าអ្នកនេះដោយព្រះអង្គនិយាយពីបណ្ណាំងបច្ចេកវាសនាអញ្ចឹងបណ្ណាំងបច្ចេកវាសនាគឺអ្នកឯងមិនដល់អ្នកឯងនិយាយមិនត្រូវពាក្យមុននិយាយក្រោយក្រោយនិយាយមុនដូចតែដៀលគេប្រៀបធៀបដូចខ្លួនឯងចេះអញ្ចឹងតែយើងយកថាយើងចេះបានយើងថាដៀលគេបានតាមពិតអត់ព្រះអង្គអត់សរសើរទេបុគ្គលដែលដៀលគេមើងងាយគេអីចឹងទៅយើងអនុគ្រោះគេបានយើងនិយាយបញ្យល់គេទៅតាមអធិស្ឋានរបស់យើងម្នាក់ម្នាក់ព្រោះសត្វលោកវាត្រូវគ្នាទៅធៀបយើងអាចយកគណិតយើងមួយទៅសោបពិភពលោកបានទេអត់ទេចឹងការបញ្យល់នេះគឺព្រះអង្គធ្វើត្រឹមត្រូវមានតែការបញ្យល់មនុស្សឲ្យយល់មិននឹងឯងមិនបាច់ទៅទៅរឿងលើលោកគឺវាប្រព្រឹត្តទៅតាមធម្មតារបស់សត្វលោកតាមកម្មរបស់យើងព្រោះវាស្អីយើងប្រព្រឹត្តត្រូវវានាំមកក្តីសុខប្រព្រឹត្តខុសវានាំទុក្ខវាធម្មជាតិមិនមានអីត្រូវខឹងមិនត្រូវទៅទេព្រោះរឿងដែលគេធ្វើទាំងអស់យើងនិយាយបញ្យល់គេធ្វើមិនធ្វើកម្មរបស់គេថាយើងមិនទៅខឹងទៅឲ្យមួយគេគេធ្វើទៅគេធ្វើកម្មណាប្រកបតែកម្មហ្នឹងឯងព្រះអង្គសម្ដែងថាធ្វើកម្មណាប្រកបតែកម្មហ្នឹងឯងដូចគ្រូទាំង5ពួកអញ្ចឹងព្រះអង្គអត់ឲ្យទៅជាមួយគ្រូណាទេព្រះអង្គគាត់ថាបញ្យល់កិច្ចរបស់ធម៌នេះគឺបញ្យល់មនុស្សយើងអនុគ្រោះគេណាបញ្យល់គេឲ្យយល់ទៅគឺអានោះកិច្ចរបស់យើងមិនខឹងទេអត់ដូចឥឡូវឲ្យឆ្លោះគ្នាអ្នកណានាំឲ្យឆ្លោះគ្នាអីមិនល្អទេក្នុងពុទ្ធសាសនាព្រះអង្គតែងតែធ្វើក្នុងវិន័យមួយព្រះអង្គតែងនិយាយថាញ៉ាំងអ្នកដែលមិនទាន់ចេះថ្លាចេះថ្លាអ្នកចេះថ្លាឲ្យរឿងរឹតតែចេះថ្លាមិនមែនធ្វើឲ្យអ្នកចេះថ្លាគិតថាទេនឹងធម៌នឹងល្អមែនអត់ឬក៏ថាអ្នកមិនទាន់ចេះថ្លារឹតតែមិនចេះថ្លាអត់ធ្វើអញ្ចឹងទេខុសអញ្ចឹងព្រះអង្គបង្កើតវិន័យថាតកតោនឹងកុហកហ្នឹងបើថាយើងអ្នកគ្រប់គ្រងផ្ទះអញ្ចឹងគឺថាអ្នកស្រុកនិយាយចេះមើលព្រះអង្គស្ដាប់មើលហើយវាមិនសមមែនព្រះអង្គក៏បង្កើតសិក្ខាបទជាទោសដូចជាអាបត្តិផ្សេងផ្សេងនឹងដើម្បីអនុគ្រោះដល់សត្វលោកនឹងឯងបើសិនព្រះអង្គមិនបង្កើតអញ្ចឹងទេសង្ឃដូចឥឡូវនេះអញ្ចឹងដល់កាលណាព្រះអង្គលេងយធរមានហើយការធ្វើអីជាច្រើនដែលយើងនិយាយថាវាមិននាំដល់ការចរងចរានដោយការឆ្លោះគ្នាក៏ដោយការប្រព្រឹត្តរបស់ភិក្ខុមួយចំនួនក៏ដោយគឺនាំឲ្យគេតេះដៀលភិក្ខុសង្ឃតេះដៀលពុទ្ធធម៌សង្ឃតេះដៀលសាសនានឹងព្រោះតែអាស្រ័យការមិនយល់នឹងឯងធម៌ពុទ្ធគឺល្អបើយើងយល់សិក្សាឲ្យដល់ឲ្យស៊ីជម្រៅបានដឹងថាសម្រាប់ខ្ញុំសភៅមានតែធម៌ឯងជីវិតរស់នៅដល់ថ្ងៃគឺបើមានសតិវិញអង្គុយអញ្ចឹងហើយបើថាស្លាប់បើថ្ងៃណាមួយដែលយើងលេងខ្លាចការកើតស្លាប់យើងយល់ដំណើរធម្មជាតិអានឹងយើងរីករាយលេងកាន់ស្លាប់លេងថាការស្លាប់លេងករៀមយើងបានព្រោះលើលោកនេះវាត្រឹមការស្លាប់យើងពិចារណាទៅត្រឹមតែការស្លាប់ឯងដែលជាទីបញ្ចប់អានេះថាកុំខ្លាចរឿងអីក៏ដោយអស់ខ្លាំងស្លាប់និយាយចឹងតែអស់ជីវិតហ្នឹងហើយចប់ហើយប៉ុន្តែមិនមែនចង់និយាយថាដាច់សូន្យទេមិនមែនចង់និយាយចឹងទេចង់និយាយថាអាជីវិតយើងរាល់ថ្ងៃនេះវាខ្លាំងគេគេការខ្លាចស្លាប់នេះបើយើងលេងខ្លាចស្លាប់ហើយអ្វីដែលករៀមយើងបានទៀតរឿងលើលោកបើយើងនៅតែឯងយើងសុខហើយចុះបើយើងនៅតែ ម្នាក់ឯងទៅវាមានទៅកើតអីថាមនុស្សមកក្រុមមកទៅវិញក៏មិនកើតទុកនៅក្រុមក៏មិនអីចាញ់ក្រៅក្រុមក៏មិនអីចង់ថាសុខគ្រប់ដូចថាយើងមិនមានដាក់សម្ពាធដូចថានៅជាមួយគណៈក្រុមក៏យើងនៅទៅជាមួយគេមកឯងទៅតែបើយើងចេញក្រៅក៏យើងមានសេរីភាពខ្លួនយើងដែរគេហៅសុខខ្លួនយើងដែរអាហ្នឹងបានយើងរកខ្លួនយើងពិតឃើញអញ្ចឹងហើយចំណែកការសិក្សាធម៌គឺសំខាន់ជាងគេគឺយើងចេះដឹងខ្លួនយើងដែរគឺយើងត្រូវសិក្សាយល់ខ្លួនយើងដែរប្រយោជន៍ខ្លួនយើងដែរហើយប្រហែលជាលើក្រោយទៀតប្រហែលជាបងប្អូនខ្លះក៏មិនបានឃើញវីដេអូខ្ញុំច្រើនដែរព្រោះពេលខ្លះវាអានេះអធិស្ឋានយើងខុសគ្នាអញ្ចឹងទៅខ្ញុំក៏ព្យាយាមដកហៅថាការយើងយល់ថាការបដិខៈការពេលខ្លះគេមានកិច្ចច្រើនគេមានការយល់ខុសគ្នាអញ្ចឹងហើយពេលខ្លះ friend យើងអញ្ចឹងក៏អាចឃើញដែរឃើញបានត្រឹមតែមួយចំនួនដែលមីងដែលអ្នកធ្លាប់មីងខ្ញុំឬក៏អ្នកដែលស្គាល់ខ្លះខ្ញុំនៅឃើញតែពេលក្រោយទៀតយើងក៏ដឹងដែរព្រោះពេលខ្លះខ្ញុំនិយាយពេលខ្លះជាទូទៅជាគោលរបស់ខ្ញុំគឺខ្ញុំរំលឹកខ្លួនខ្ញុំឯងហើយខ្ញុំនិយាយអញ្ចឹងដើម្បីឲ្យលឺថាអញ្ចឹងដើម្បីមានអ្នកខ្លះគេថាគេមិនចូលចិត្តគេអាចប្រតិកម្មតែគេបើគេមិនប្រតិកម្មទេគេមិនអីទេក៏យើងនិយាយតែខ្លួនយើងក៏បានដែរដូចតែគ្នាយើងតែមុំតែសំរុំសំគួរដែលគេដល់អ្នកដែលអធិស្ឋានប្រហែលយើងឬក៏គេអាចយល់ពីយើងណាអញ្ចឹងថ្ងៃនេះក៏រៀងយប់ដែរព្រោះរៀងភ្លឺបន្តិចហើយព្រោះមិនមែននិយាយយប់ទេព្រោះឥឡូវវាម៉ោងជិតប្រាំហើយអញ្ចឹងអរគុណបងប្អូនទាំងអស់ដែលបានទស្សនានិងមើលវីដេអូនេះបាទខ្ញុំនិយាយទៅមានការខុសឆ្គងអីសូមបងប្អូនជួយណែនាំដែលប្រកបដោយហេតុផលព្រោះការចេះដឹងរបស់យើងម្នាក់វាអត់មានដែនកំណត់ទេរឿងលើលោកអត់ទៀងពេលនេះអត់ទៀងខ្ញុំនិយាយពេលនេះចក្ខុញាណចិត្តពីរដួងវាកើតអាស្រ័យចក្ខុបងរូបដែលនិយាយទៅវាជាបើនិយាយទៅវាអាស្រ័យគ្នាដើម្បីកើតឡើងហើយវាអត់មែនជាដូចថាវាអត់ទាន់កើតជាកុសលអកុសលត្រឹមពីវិញតែបើយើងចាប់ប្រកម្មទៅខាងណាមួយវាកើតជាកុសលមួយទៀតអកុសលផ្លូវវាពីរព្រោះវាធម្មតាវាជាឧបេក្ខាចិត្តដែលកើតធម្មតាទេវាអត់មានកិច្ចខឹងកិច្ចស្អប់អីនឹងការឃើញហ្នឹងទេអត់ទេកិច្ចរបស់វាតែពឿទេតែអាឃើញស្អប់ជាកុសលអកុសលការប្រកាន់របស់យើងហើយវាឆ្អិនហើយអញ្ចឹងហើយយើងលះការប្រកាន់បានច្រើនទុកយើងក៏វាថយយើងប្រកាន់កាន់តែច្រើនទុកកាន់តែច្រើនថ្ងៃនេះក៏វារៀងនិយាយរៀងយូរដែរហើយអញ្ចឹងសំទោសផងចំពោះបងប្អូនខ្លះដែលនិយាយទៅឲ្យខុសចិត្តឬក៏និយាយទៅឲ្យមិនត្រឹមត្រូវអញ្ចឹងបងប្អូនអាចអនុគ្រោះណែនាំបើមិនអនុគ្រោះទេក៏ចាត់ទុកថាខ្ញុំជាមនុស្សល្ងងម្នាក់និយាយតាមតែកាយចិត្តចុះព្រោះមិនខ្ញុំជាមនុស្សដែលមិនមានសម្ពាធដូចថាមិនចូលចិត្តដាក់សម្ពាធទេអញ្ចឹងហើយនិយាយតាមគ្រាន់តែជាការចែករំលែករបស់មនុស្សម្នាក់បុគ្គលម្នាក់ព្រោះបើយើងចេះហើយយើងក៏និយាយទៅដើម្បីរំលឹកខ្លួនយើងស្ដាប់ខ្លួនយើងមួយថ្ងៃណាយើងទៅមុខទៀតយើងស្ដាប់ហើយយើងឃើញថាយើងខុសយើងមិនបានត្រឹមត្រូវយើងនិយាយយើងអាចនឹងលើកជាវីដេអូណាមួយយើងនិយាយថាយើងនិយាយខុសទេកាលហ្នឹងហើយរាល់វីដេអូនេះក៏វាតែរយៈពេល30ថ្ងៃក៏លុតបាត់ដែរគឺបានលុបបាត់ទៅវិញដែរអញ្ចឹងថ្ងៃនេះខ្ញុំនិយាយក៏យូរដែរអរគុណជម្រាបលាបងប្អូនទាំងអស់គ្នាបើមានពេលយើងជួបគ្នាទៀតព្រោះជីវិតនៅរស់នៅតែនិយាយបន្តថៃក៏មាន friend ខ្លះក៏សូមអភ័យទោសផងដែរដែលយើងអាចមិនឲ្យទៅចិត្តបានន័យថាយើងព្រោះគាត់ក៏ខ្ញុំយើងនិយាយថាអធិស្ឋានយើងមើលដែរតាម Facebook តាមអីចឹងទៅបើគាត់មិនពេលខ្លះអធិស្ឋានខុសគ្នាអញ្ចឹងណាអញ្ចឹងក៏សូមអភ័យទោសក្រៅប្រហែលអាចឃើញអីចឹងទៅក៏សូមអភ័យទោសហើយអនុគ្រោះផងមិនអីទេបើសិនបងប្អូនចូលចិត្តក៏និយាយចូលចិត្តអីទៅខ្ញុំក៏ add friend ឲ្យមើលបានដែរអញ្ចឹងថ្ងៃនេះម៉ោង5ហើយអរគុណជម្រាបលាជួបគ្នាពេលក្រោយ។